แต่เงินอดดังกุนตุขอตรึเนี่ยน่าเชื่อไอ้ก็เชื่อเติงเนี่ยคลาถาดทั่วเจ้เนี่ยคลาดักนอมทั่วจ้อก็นอมคณีเชื่อสระสะซ้ำจังเตอคลาก็ทวมเปือบาปคลาก็ทวมเปือบอนดอลตะเวียนเมียนบาปเมียนไอ้เตอเตอหนูรุรองตกเวทนีรอบเลียนแสนชนำมากาจีปลายก็รองตกหลุมบะยะยับศพแบบยางจังเนี่ยคลามอกาจีมนุษย์ขวะควันควงทลองโกวีโวบุชกุลมันเงยละอซอกก็ตื้อปะพุทธกาลฟองในเจียปะพุทธิสัตว์ละลอยเมียนสิกได้ส่งเวกนักสันนอกดอสัตว์โลกจัดเมียนปะเตยจองช่วยสัตว์โลกดอลจังตังปัฒนาขนองปะเตยถ้าจ้องไอ้บานตรักจีปะพุทธดำไปช่วยสัตว์โลกออกปมบัวนาซองไข่ชนำไหมเนาะออกผมบัวน่ะซองไข่แผ่นได้ออกผมบัวน่ะซองไข่แผ่นได้บาดได้ปัจจัยเวียจาพองปัฒนาพองไอบานตราจิปพุทธออกผมเปล่าซองไข่ทีดบานตะตูเพียกอปีปพุทธปเนียมตีปังกอขนองเปลสมัยพองบูชิตบอกขนองกาโนได้พองบูโนไอพุทธบริษัทบานเพียกอท่าพองมกตะตรารอบวิตรมนังมอกบัวน่ะซองไข่มาแซนแผ่นได้ไอ้จังเบิกกระตูตัวโตตาตั้งอ้อตัวยิงเคยนำมาพยาซองไข่มาแซนแผ่นได้จำรอมตรักดังจีบปุตดอลตะบานตรักดังจีบปุตนึ่งยังสะละบองสาเรื่อมปีบารไม่ได้ปองคอมสร้างเมียนเตพนุเมียนเนขแม่เจนจะกามก็เมียนกัตยูก็เมียนทูตีนก็เมียนทูสัลก็เมียนเละบองรูปเรียงกายเละบองตรอบสมบัติเมียไปไกลกองพิตูโซรการสิกได้สกครบย่างดำใบเอาแต่พลวนบานตราจีบปุตอ้อไอ้ก็อ้อจ้อไอ้แล้วบานตราจีบปุตแมนเฮาดอลตราดังล้างบานตะมองไอ้อดเมียนประซองของการตอนตราเมียนปัญญวิกีผีเข้าตั้งปรามอ้องในบ่มราดอลมือเตอฟองตะบงถ้าอดใบแต่ให้มันตราเพราะอะไรชันจึงหันวิ่งแต่ให้วิกเมียนตราให้ที่กูยังเล่นบ่มรารถเจนยี่อ้อฟองในตะมองไอ้สิกได้ส่งเวกบานเชี่ยฟองเจนถือบัวนั่งขนมจิตจงครอยโดยฟองปิจารณามือเคยในเตวตูได้จิการุมลึกดักตื่นระบบปปุเตพดาแต่งลายในขนมจักรวาลนี่แต่งแต่ช่วยรุมลึกดักตื่นโดยปปุครบอ่องฟองเคยมนุษย์จักจีฮัดเอาปิจารณากาลปีเนยขมิ้นก็บาดสะโทแต่เนี้ยมันได้เอาเจนเตอคราวที่คลาจูมนุษย์จ้าถ้าบัดไอ้ครูตีถ้าปองนั่งมกเจนมกบานตราชีพปุตตะไปโปโปเปรียมคลาตีถ้าบาสันจินเลยกรุบกรองเตี้ยหนึ่งบ้านจิตได้เจาะกระปอดปนบัตเตอบัวบานตราชีพปุตดังดาวสู้ถ้าไม่ก็บานจิตเตอบัวทำเมาปีเคยเตประตูนั่งใส่คลาทำมนุษย์จ้ามนุษย์ชื่อมนุษย์สลับบัดแรงเอาคืนห้ามมนุษย์จ้ามันเอาเมาเข้าไปเวียงมันเอาเมาเข้าไปประตุบตำหนักเปล่าปะโพธิสัตว์นั่งเท่เอาเมาเลยดาวตะฟองเมียนปะตีออกซอกจ้องเจงตัวสนากำซานซูนเนาะสลับแต่เคยตีประตูนิมัดจิมนุษย์จ้าเมาพลายมันได้เคยซอกไปโปรเอาแต่ถ้าเตยดาเลี้ยงเจงเตยนามาหน้ามาเตยปีมกขโมยมนุษย์จ้าเจงออกขโมยเคยดาวแต่เคยซัวแต่มองนั่งถ้าใส่กี้ชานามาท่านนั่งมนุษย์จ้านั่งอะไรถ้ามนุษย์โดยแต่ยืงจังปนตีบพอเตยจ้าให้จังอ่ะไอ้จังพอใบดายืงจ้าให้จังยืงก็จ้าจังได้แมนตีทำแมนได้ก่อนนับปนังเลงสบายแต่มองพีขนมปตีนะมาวิ่งกึศสังเวชเยอะแต่แมนเต้นบ้วนแขกเราเติมมายืงตีจูบมนุษย์ชื่อใส่กี้น้องตัวชันก็มนุษย์ชื่อพอดกติจ้ามาชื่อจังอ่ะนักเคยจังยืงต่อแต่มกชื่อจังได้ถ้าชื่อจังได้โอ้ธรรมะอันต่อแต่มกชื่อกิจมันพอดเลยเล่นสบายตีนะมาสงบในขนมแหวงออกบุญขายเจนตลอดเติมมาเชิงตีเคยมนุษย์สลับบาดเสียปัตสุท่านั่งใส่กี้ถ้ามนุษย์สลับนั่งอะไรถ้ายืงแต่ออกเนี่ยนั่งจองคล้ายคือสลับจังอ่ะโอ้ต่อไปดายืงก็สลับจังแมนได้ตีตับปัดนะโอ้เบอร์จังสังเวชนึกเคยอย่างมั้งยีตีบำพอดคือสลับกาแต่ดาวตัวสนาจอระบอบปองอดมีนนอมเพียบสบายรีเพลินเตะบ้านเตยเจียกเตะมันดึกกึศในขนมปะเตยจินิกรวมเสียวใบแต่ไม่น่าดำใบเจนปีกาการจะชื่อสลับบ้วนแขกเราเตี้ยเตยเจนเพจปาปจิต
សួរស្អីចេះនេះលឿងអទេវតានិមិត្តថានឹងអ្នកបួសនឹងស្អីគេអ្នកបួសនឹងគេរត់ចេញពីការចាស់ឈឺស្លាប់នឹងមានតែផ្លូវនឹងឯងដែលអាចចេញរួចបានតែប៉ុណ្ណឹងមកពិចារណាអូមានតែផ្លូវបួសទេអាចចេញរួចពីការចាស់ឈឺស្លាប់បានអូបើអញ្ចឹងសម្រាប់ចិត្តថាចង់ទៅបួសអាថ្ងៃដើរលេងនឹងវាវិច័យដនព្រះរាហុលលោកសោតគ្រាន់តែអាមាត្យមហាថ្លឹករៀងធ្ងន់តិចនោះមកទូលថាព្រះអង្គអើយព្រះអង្គពរាជាបុត្ររបស់ព្រះអង្គប្រសូតទៅហើយឯនេះកំពុងតែគិតសង្វេគផងក៏នឹកថាយីបើអញ្ចឹងរាហូតោងកអញគេថាកូនជាចំណងណាញោមណាកូនប្រពន្ធចងចកេះអញ្ចឹងណាកូនចងកទ្របចងជើងទៅណាមរួចទ្របចងដៃចងជើងអញ្ចឹងបើមានកូនមកក៏តោងកជាប់ទៀតណាព្រះអង្គពិចារណាក៏ផ្លោយជាពាក្យសម្ដីថាអោរាហូតោងកអញទៀតហើយអាមាត្យមហាថ្លឹកនោះតិចធ្ងន់ស្ដាប់បានរត់វឹងស្មានតែព្រះអង្គឲ្យដាក់ថារាហុលទៅទូលពនាងពំពៀពនាងឲ្យព្រះអង្គថាឲ្យដាក់ឈ្មោះថារាហុលតាមពិតព្រះអង្គថារាហូតោងកអញណោះសោះឯនេះស្មានថាឲ្យព្រះអង្គដាក់រាហុលហៅរាហុលជាប់ទល់ឥឡូវទៅដល់អញ្ចឹងព្រះអង្គគិតប្រតិចេញទៅបួសពេលយប់មួយនោះទៅដាស់ឆានអាមាត្យកំពុងតែដេកខ្ជាប់ខ្លួននឹងកណាត់ម្ដុំដាស់ឲ្យឡើងទៅរៀបចំសេះដើម្បីនឹងចេញទៅបួសរត់ចេញចាក់ទុកសិនបើកាលណាទៅរកផ្លូវរំដោះទុកនឹងឃើញចាំមកជួយកូនចាំមកជួយប្រជាជនចេញទៅតស៊ូសាងបារមីបំពេញដើម្បីឲ្យបានត្រាស់ជានេកខមៈបារមីអត់ដង្ហើមសាកលបងរកមិនឃើញអត់ចង្ហាន់ក៏រកមិនឃើញមេឃកំពុងតែភ្លៀងទៅនៅហាលភ្លៀងក៏រកមិនឃើញចោះត្រាំទឹកអាកំពុងលងាក៏រកមិនឃើញហូបអាចគោអាចកបីក៏រកមិនឃើញហូបស្មៅក៏រកមិនឃើញទៅរៀនពីសំណាក់អាឡារៈតបោះនិងឧតកៈតបោះចេះតែត្រឹមឈានប៉ុណ្ណោះហើយចឹងសាកលបងធ្វើទុក្ករៈកិរិយាធំដល់តែ3សង្កាត់ដល់ថ្នាក់អត់ចំណីអាហារខ្សពបែបយ៉ាងនៅតែរកធម៌មិនឃើញក៏ទ្រង់ពិចារណាដោយខ្មែរយើងថាចបៃខ្សែ3បើអន្តនិមិត្តឲ្យដឹងថាបើដេញខ្លាំងទៅវាដាច់រឹតតឹងពេកវាដាច់ធូរពេកមិនព្រោះតតែល្មមព្រះអង្គពិចារណារកផ្លូវឃើញមជ្ឈិមបដិបទាមិនឆ្វេងនិយមហើយក៏មិនស្ដាំនិយមដែរគឺកដាលនិយមកុំឆ្វេងពេកកុំស្ដាំពេកសុំផ្លូវកដាលអញ្ចឹងញោមណាមិនឲ្យតឹងពេកក៏មិនឲ្យធូរពេកអាតឹងពេកហៅថាអត្តកលិមដ្ឋានយោគៈធ្វើខ្លួនឲ្យលំបាកកាយតទេទេដូចជាចោះទៅត្រាំទឹកឲ្យវាងាប់កលេសបើអញ្ចឹងត្រីនៅក្នុងទឹកអស់កលេសបាត់ហើយអ្នកខ្លះទៅហាលថ្ងៃដាក់វាសម្ដិលហាលថ្ងៃឲ្យវាស្ងួតកលេសតើអាយុបានស្ងួតហាលថ្ងៃឲ្យមិនស្ងួតកលេសនោះហើយដល់អញ្ចឹងទៅធ្វើខ្លួនឲ្យទៅលំបាកដល់តែធ្វើខ្លួនជាមួយនឹងកាមគុណសបាយពេកគេថាកាមសកលកានយោគៈកាមេសុកាមសកលកានយោគៈធ្វើខ្លួនឲ្យសបាយភ្លើតភ្លើនត្រេកអរជាមួយតកាមគុណក៏រកផ្លូវចេញមិនរួចអញ្ចឹងមជ្ឈិមបដិបទាជាផ្លូវកដាលអញ្ចឹងអ្នកបួសអញ្ចឹងណាកុំឲ្យល្អូពេកកុំឲ្យថាវិន័យតឹងចេះអញបួសមិនបានយូរទេពិបាកសពពិបាកគ្រប់បប្រតិបត្តិផ្លូវកដាលកាន់បានប៉ុណ្ណាយកប៉ុណ្ណឹងនិយាយត្រឹមសិល5ក៏5ទៅដល់8ទៅបើដល់10ក៏10ទៅអត់បាច់ប្រខិតប្រខំទេតាមសទ្ធាតាមសមត្ថភាពនឹងពុទ្ធសាសនាចំដល់អញ្ចឹងទៅពុទ្ធបរិស័ទព្រះអង្គត្រាស់ដឹងធម៌មែនបប្រតិបត្តិផ្លូវកដាលត្រាស់ដឹងធម៌ហើយនឹកឃើញសាវកនឹកឃើញចង់បង្កើតឲ្យសាសនានឹងរុងរឿងដល់សត្វលោកត្រូវធ្វើម៉េចត្រូវតែបកកកម្លាំងតបបង្កើនកម្លាំងដើម្បីបង្កើនកម្លាំងតលពំបួសភិក្ខុឲ្យបានច្រើនជួយផ្សព្វផ្សាយសាសនាអញ្ចឹងក៏បានឲ្យភិក្ខុនឹងបួសប៉ុន្តែទៅពំបួសណាមុនគេទៅបញ្ញវគិឃើញតែព្រះអង្គទៅអត់ទទួលទេសាមណៈនឹងលមោកមកទៀតអត់ទទួលកុំបាច់ទទួលដល់តែពេលព្រះអង្គយាងទៅញោមឲ្យតាមផ្លូវតាមព្រៃដីហុយបកស្អាតអាលងខៃដើមឈើដើមអីចេញផ្កាមកឲ្យពោសពសាធុការដល់ព្រះអង្គយ៉ាងព្រមព្រៀតណែមកពីអានិសង្ឃព្រះអង្គពីជាតិមុនព្រះអង្គធ្លាប់ធ្វើស្ពានធ្វើអីឲ្យគេចឹងណាបានជាដំណើរផ្លូវល្អណាស់មកដល់ទៅញោមញាតិពុទ្ធបរិស័ទទាំងឡាយស្រាប់តែបញ្ញវគិនឹងវាភ្លេចថាមិនទទួលរត់ទៅទទួលព្រះអង្គក្រាលអាសនៈរួចស្រេចព្រះអង្គក៏សម្ដែងធម្មចក្រជាបន្តរហូតទៅដល់អាទិត្យអនត្តលក្ខណៈសូត្រឲ្យពួកបញ្ញវគិនឹងបានសម្រេចជាភិក្ខុ
បានជាភិក្ខុបន្តគ្នាទៅប្រោសយុសកលបុត្របានជាភិក្ខុតគ្នាដល់តែបាន60អង្គនឹកឃើញថាបកកើតទៅជួយផ្សព្វផ្សាយសាសនាសិនអញ្ចឹងប្រជុំភិក្ខុទាំង60អង្គនោះពោលពាក្យថាចរថភិក្ខវេចារិកាំងពហុជនៈហេតាយៈពហុជនៈសុខាយៈលោកានុកម្មបាយៈអត្ថាយៈហេតាយៈមីអេកេអ្នកទ្វេអកមដ្ឋៈទេសេថភិក្ខវេអតិកល្យាណੰមច្ឆេកល្យាណੰបរិយោសានកល្យាណੰតថੰសច្ញ្ញណੰកេវលៈប្រេបណ្ណੰប្រមចរិយੰបកាសេថៈមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលត្រាច់ទៅកាន់ចរិតគឺនិគមជនបទបរិយរដ្ឋរាជធានីទីផ្សេងដើម្បីទៅសម្ដែងធម៌ពីព្រោះមនុស្សសត្វនៅក្នុងទីនោះមានធូលីគិរិកៈក្នុងភ្នែកតិចក៏មានសត្វទាំងនោះណានឹងបានសម្រេចធម៌ជាន់ខ្ពស់នឹងបានយល់បើយើងបានទៅសម្ដែងប៉ុន្តែបើយើងមិនបានទៅទេគេនឹងវិនិច្ឆ័យអញ្ចឹងឲ្យទៅដើម្បីនាំសុខនាំចម្រើនដល់មនុស្សដល់ទេវតាសម្ដែងឲ្យពិរោះបត់ដើមពិរោះបត់កណ្ដាលពិរោះបត់ចុងប្រកាសនៅព្រមចរិយធម៌របស់ដែលសន្តិអត្តនឹងចែងជាអ្នកប៉ុន្តែភិក្ខុទាំងឡាយកុំទៅផ្លូវមួយពីរអង្គឲ្យសោះទៅតែផ្លូវមួយមួយអង្គឯងបានហើយដើម្បីចែកផ្លូវគ្នាឲ្យបានច្រើនអញ្ចឹងក៏បានភិក្ខុនឹងទៅជួយសម្ដែងធម៌ផ្សព្វផ្សាយព្រះអង្គទៅយាយតាស្ដាប់ធម៌ជ្រះថ្លាចង់ឲ្យកូនបួសអ្នកខ្លះចង់បួសខ្លួនឯងព្រះអង្គមិនទាន់អនុញ្ញាតទេនាំយកមកឲ្យព្រះអង្គពំបួសទៅឯនោះទៀតគេសុំពំបួសទៀតនាំយកមកឲ្យព្រះអង្គពំបួសដល់ទៅកាន់តែឆ្ងាយនាំកាន់តែឆ្ងាយឧបមាថានៅស្វាយរៀងនេះទៅដល់កំពង់ចាមឬទៅអ្នកកំពង់ចាមចង់បួសនាំមកដល់ស្វាយរៀងដល់តែឆ្ងាយពេកមកទូលព្រះអង្គក៏ចាប់ផ្ដើមប្រជុំភិក្ខុសង្ឃប្រកាសម្ដងទៀតព្រះអង្គប្រកាសម្ដងទៀតថាចាប់ពីពេលនេះទៅភិក្ខុទាំងឡាយអាចបំពោះកលបុត្រក្នុងទិសទីនោះបានចាប់ពីពេលនេះទៅតាសុទិសាសុទេសុបពាជេថាឧបសម្បាទេថាមនាលភិក្ខុទាំងឡាយចាប់ពីពេលនេះទៅតថាគតអនុញ្ញាតឲ្យភិក្ខុបំពោះកលបុត្រនៅតាមទិសទីណាជនបទណាដែលគេចង់បួសឲ្យបំពោះចុះភិក្ខុទាំងឡាយបំពោះតែចេះទៅឲ្យសរណគម3ទី1ឲ្យគេកោសក់ឲ្យស្អាតនឹងពុកមាត់ពុកចង្កាទី2ឲ្យគេស្លៀកស្បង់ជីពរួចហើយអង្គុយផ្គងអញ្ជលីអង្គុយចំហងចុះផ្គងអញ្ជលីឡើងភិក្ខុឲ្យត្រៃសរណគមទៅនឹងបានជាភិក្ខុជាសាមណេរក្នុងសម័យកាលនោះអញ្ចឹងចាប់ផ្ដើមបានពបួបួហោហែទៅញោមណារហូតមកដល់តមកទៀតទៅបានព្រះអង្គវិញ្ញាបួសនោះវាចេះតែមានរឿងបួសវាមានតាមួយនោះមកបួសមកទាំងកូនដល់មកទាំងកូននោះបួសដែរបួសហើយទៅបិណ្ឌបាតដល់តែគេដាក់ចង្ហាន់ឲ្យអាកូនខ្លាចអត់រត់ទៅទទួលពីមុខអាថ្មខ្លះផងគេដាក់ខាងនេះរត់មកខាងនេះមកឲ្យអាថ្មខ្លះផងគេដាក់ឲ្យទៅលើឪនោះឲ្យកូនខ្លះផងអញ្ញាអ្នកស្រុកគេរិះគន់ព្រាតគេថាយីលោកនឹងប្រកាសជាខូចអីជាមួយភិក្ខុនៃបានជាមានកូននេនតូចទៅប៉ុណ្ណឹងអញ្ញាលំបាកខ្លាំងពេកចឹងទៅបានព្រះអង្គបញ្ញត្តិលែងឲ្យមានបួសតូចលែងឲ្យមានបួសភិក្ខុតូចហ្នឹងលែងឲ្យមានព្រះអង្គថាបួសជាភិក្ខុឲ្យចាប់ត្រឹមពីអាយុ20ទៅសមឲ្យបួសដល់ចឹងទៅតលអាយុ20ទៅសមឲ្យបួសឯសាមណេរត្រឹមអាយុ16ឆ្នាំទៅបានឲ្យបួសដាក់ច្បាប់អញ្ចឹងស្រាប់តែបានប្រមាណថ្ងៃតទៀតញោមឧបថារបស់ព្រះអានន្ទស្លាប់អស់ហើយលីនៅសល់កូនក្មេងតូចយំឲ្យល្ងោងលោកធ្លាប់ទៅបិណ្ឌចង្ហាន់បិណ្ឌបាតផ្ទះហ្នឹងហើយធ្លាប់មានគុណនឹកឃើញកតញ្ញូដល់គាត់យកកូននឹងមកចិញ្ចឹមនៅវត្តឲ្យដល់ទៅយកមកកូននឹងយំប្រសេកប្រសាចពិបាកណាស់ឥឡូវថាបើឯងយកមកចិញ្ចឹមបើសិនជាយកមកពំពោះបានចិញ្ចឹមស្រួលហើយបើអត់ពំពោះទេពិបាកចិញ្ចឹមណាស់នឹងទៅរកបាយណាឲ្យបើបួសទៅអាចទៅបិណ្ឌបាតអីបានឆាន់ដោះជីវិតរួចប៉ុន្តែវាទាស់អាយុមិនទាន់16ផងព្រះអង្គបញ្ញត្តិរួចទៅហើយដល់រឿងនឹងដឹងដល់ព្រះអង្គប្រជុំសើរើច្បាប់មួយថាទៀតប្រជុំភិក្ខុសង្ឃទាំងឡាយបើអញ្ចឹងឲ្យតែថាសាមណេរនោះចេះដេញក្អែកឲ្យហើបានយកដុំដីគប់បង្អើលក្អែកបានឲ្យបួសចុះណាអីចឹងទៅសាមណេរ
ពីព្រោះអាសត្វក្អែកហ្នឹងបើឃើញកូនក្មេងតូចវាអត់ខ្លាចទេប៉ុន្តែបើថាកូនក្មេងតូចហ្នឹងចេះគប់ដុំដីប្រអើក្អែកហ្នឹងបានឲ្យបួសក៏បានមានលោកនេនតូចបួសឡើងវិញមកអញ្ចឹងទៅណាញោមណាវាមានបួសអញ្ចឹងទៅប៉ុន្តែបួសហើយត្រូវតែមាននិស្ស័យទាំង4កុំភ្លេចនិមន្តបិណ្ឌបាតផងពីខោម៉ងនោះបួសហើយនៅក្បែរខ្ទមនតាវាចៃដនគេយកមកសែនរាល់ថ្ងៃមិនដឹងណាគេថ្វាយស្អីគេសែនរាល់ថ្ងៃលោកអង្គហ្នឹងដឹងល្បិចអញខ្ចីទៅបិណ្ឌទេចាំទៅយករបស់នតាឆានឆ្អែតរាល់ថ្ងៃគេជាលោកមើលចុះលោកមិនដែលឃើញទៅបិណ្ឌសោះឆានតរបស់នតាគេដឹងរឿងគេជាទទួលព្រះអង្គថាមានភិក្ខុនោះបួសហើយខ្ជិលទៅបិណ្ឌឆានទៅរបស់នតារហូតដល់អញ្ចឹងព្រះអង្គបញ្ញត្តិរបស់ដែលត្រូវប្រើប្រាស់បច្ច័យទាំង4ហ្នឹងមាន2បែបសេនាសនៈបច្ច័យនិងគេលៀនសេនាសនៈបច្ច័យនិងចៃវរៈបច្ច័យរបស់ប្រើប្រាស់ខាងក្រៅហៅថាពាហិរៈបរិភោគអាហ្នឹងមិនបាច់គេប្រគេនផ្ទាល់ទេគេប្រគេនដោយមាត់ក៏យកប្រើបានឲ្យទៅថាគេឲ្យមិនបាច់ចាំប្រគេនត្រឹមត្រូវទេអារបស់ណាកឡងពងក៏ត្រូវតែប្រគេនឲ្យតាមហត្ថបាសបានឲ្យយកបានបើគេមិនប្រគេនត្រឹមត្រូវទេមិនឲ្យឆាន់ទេកុំឲ្យដើរឆាន់ទៅពីទៅពីទៀតតើគេប្រគេនសិនឲ្យត្រឹមត្រូវតាមហត្ថបាសមហាត់មជ្ឈិមាមសិនអាមហាត់មជ្ឈិមាមគិតពីត្រឹមលោកបានវាមានច្បាប់អច្ឆតិកៈបរិភោគរបស់កឡងពងក៏ត្រូវតែប្រគេនឲ្យត្រឹមត្រូវតាមហត្ថបាសនឹងមកពីខោដើរព្រៃដល់តែដើរព្រៃទៅដល់ក្រោមដើមឈើផ្លែឈើវាជ្រុះឲ្យកោហើយអត់មានពីណារើសប្រគេនសោះឲ្យលោកអត់ចង្ហាន់ឃ្លានអូយឃ្លានហើយបើអត់មានគេប្រគេនអញ្ចឹងมันអត់ទៅហើយទេគិតចុះគិតឡើងកាន់អាមែកឈើជ្រកមកលុបនឹងទៀតមានភិក្ខុកាន់អាមែកឈើនឹងទៀតកាន់អាមែកឈើនឹងមួយមែកទៅសុទ្ធតែផ្លែទុំនៅនឹងហើយដើរទៅវាចេះតែជ្រុះបានព្រះអង្គអនុញ្ញាតបើទៅព្រៃអញ្ចឹងទៅផ្លែឈើដែលយើងកាន់អញ្ចឹងមែកឈើដែលយើងកាន់នឹងវាជ្រុះមករើសឆាន់បដោយទៅអាហ្នឹងអាចបានអញ្ចឹងមានរឿងរ៉ាវកាន់តែវែងឆ្ងាយបន្តមកនិយាយខ្លះទៅគាត់ទូលពូតគាត់ទូលអីធ្ងន់ទៅគាត់ខ្ជិលដាក់ប្រគេនលោកគាត់ប្រហោនក្បាលឲ្យលោកយកក៏លោកអាចយកបានអ្នករែកទឹកថ្នោតមកក្បែរលោកខ្ជិលលិតជង្គង់ប្រគេនអីផ្អៀងអាដងរែកទៅគុណម្ចាស់ដោះយកមកកំពង់ទៅឲ្យទៅក្នុងហត្ថបាសក៏យកបានអញ្ចឹងក៏មានអ្នកបួសជាហោហែមកដល់តែមានហោហែជាបន្តមកមិនយូរប្រហែលព្រះអង្គព្រះនិព្វានចោលយើងទៅបាត់អាលីងទៅទៀតមុននឹងបរិនិព្វានទៅណាញោមមានការនឹកសោកស្ដាយសំណោះណាបួសទៅភិក្ខុសង្ឃឃើញមកបួសច្រើនគ្នាអញ្ចឹងអង្គុយជំនុំគ្នាថ្ងៃមួយអង្គុយជំនុំគ្នាក្នុងសាលាជំនុំប្រពុតទ្រង់សួរភិក្ខុសង្ឃទាំងឡាយជំនុំគ្នារឿងស្អីនោះមិនគិតសិក្សាពីរឿងធម៌អាវិន័យត្រៃសិក្ខាទេគិតតែជំនុំគ្នានោះភិក្ខុថាបបិទ្ធព្រះអង្គដោយចម្រើនភិក្ខុកំពុងតែជំនុំគ្នាសរសើរពីបារមីព្រះអង្គថាព្រះអង្គអស្ចារ្យណាស់កើតជាកូនស្ដេចហើយចេះចេញទៅបួសបានបើអ្នកខ្លះបានសបោហូបសបោចុកអញ្ចឹងចេញទៅបួសមិនរួចទេព្រះអង្គកើតជាពូជស្ដេចហើយអស្ចារ្យរត់ចោលទ្រព្យសម្បត្តិទៅបួសអញ្ចឹងបានគិតថាឃើញថាព្រះអង្គមានបារមីកសាងខ្លាំងប៉កែណាព្រះអង្គថាអូប៉ុណ្ណឹងមានអីអស្ចារ្យភិក្ខុទាំងឡាយពីកាលពីដើមមកតថាគតកើតជាទេមយៈនោះអស្ចារ្យជាងនឹងទៀតថាប៉ុណ្ណឹងព្រះអង្គនៅស្ងៀមដល់នៅស្ងៀមភិក្ខុសង្ឃកើតជាចម្ងល់រឿងនឹងអាម៉េចនោះតាមសួរព្រះអង្គបបិទ្ធព្រះអង្គដោយចម្រើនកាលព្រះអង្គកើតជាទេមយៈនោះមានរឿងអាម៉េចទៅព្រះអង្គសូមរតនាព្រះអង្គសម្ដែងប្រាប់បើអញ្ចឹងភិក្ខុទាំងឡាយចាំស្ដាប់តថាគតនឹងសម្ដែងឲ្យស្ដាប់ឥឡូវញាតិញោមចង់ស្ដាប់ទេមយៈព្រះអង្គថាសម័យកាលនោះឯងតបាទកាសិករាជាសោយរាជនៅនគរពរាណសីវិច័យដនអត់មានកូនសោះជាមួយនឹងនាងចន្ទាអត់មានកូនសោះក៏នាំគ្នាសមាទាននៅបោសុតជាមួយបរិវារ 16000 នាក់ធ្វើពិធីសុំកូនសុំនឹងសុំមិនស្ទើរសុំក្តៅពីក្រមដល់ឋានសួគ៌ក្តៅដល់ប្រអិននៅមិនសុខអូយនោះធ្វើពិធីសុំកូនសម្បើមណាស់ចាត់កូនឲ្យមួយចុះមកមិនទៅចាត់ពីណាចាត់ពពោធិសត្វហ្នឹងឲ្យចុះមកកើតពពោធិសត្វក៏ចុះមកចាប់បដិសន្ធិប្រសូតបានមែនអណាស់ញោមហើយនិយាយពីអត់កូនផងគ្រាន់តែកូនប្រសូតតែភ្លាមចេះតែដេកផ្ងាបីតាមតែហ្មងក៏បីដាហ្នឹងហើយធ្វើស្ដេចកាត់ក្តីអីគេបីយកទៅញោមបីយកទៅដល់ទៅកាត់ក្តីចំអ្នកទោសអានេះធ្វើទោសខុសហើយវាយវា100ពាត់យកទៅអាមាត្យអត់ខាងនេះ
vô về tay chặt đòi đau nâng lùm bên nó vô từ vay thứ ba trên cho con không ai nó ngày vô tâm mà khúc sẽ đạp vô là thằng ngó phơi nho tật rít nó khơi thọ vòi anh vò vừa nâng bạp nó ruột prẹ thôi thưa bạp sạp tí thôi nó khơi phấy đạch cái lên mơ khơi con này con nó tầm nóng lư nó phấy ngày khỏi lên vô mà oi là cắt đây cái môi con lư vô tới đa cái lạnh và lang sau đi bị khóm về tới chặt nhôm trồi viáng khơi nhà chặt ruột nó đa bị khóm nắng con nó đây ngang người tới lửa cái lên khơi ai da chặt ruột ô cái lạnh sau đi nó khơi gì anh mau bị na che anh mau bị than súa cả bị môn bị than súa anh mau bị ruộng cả bị môn bị ruộng anh tới bị tàn năng tới anh bị đám chi đạch ta sau đi như tàn năng hơi chạp tay thì lẹ nó ruộng cả dũ chênh bị ruộng tới cả than súa lấy mau bị than súa mau tàn năng vậy nhá bữa anh lang vừa đạch anh một cái từ thì đó anh thì pro thầm bàn miền vừa bon của so lấy trường cát vương pơ ba bà chẳng nước sông vây tầm mỏng thử mách nó đam bay của mọi cái ao sau riết mình trong sau riết sao cho bên này say thường xong thầm mình trong vừa đạch ta hỏi đòi chẳng sạp tay tê và đá đại chiêm mà đai bị chiên môn nơi là xa xuê từ chát năng ao tầm năng pháp tha bơ sân chỉ trong tự búa trong tranh phọt vì ca sau riết mình là tự búa hỏi bữa ai tự búa bán mình là thua cô thua thlong tới con để gì con sẽ đây thua cô thua thlong thưa đức văn khoang cha bị ngay nong máu lên dây lên sẽ đây đã ao đây ở mách con mình xây phần rẽ dây bị kêu bà rau hát bật thề cha hao ra can kada can đây so cu của việc tua tia vay à tạ trên mà tôi sắp tập cài na sắp tập câu nâng ban chỉ đai câu nâng ban chỉ nẹt thôm o cha lấy câu không biết đây ai mà mát so thế mấy cái câu nâng trắng bị sao xạ mơ sân ban mà năm chạp đam bị sao do nôm chấm lấy mà đại câu nâng mớ thì buồn câu cái ta bị khơi nôm mình là ba chạp lap câu nâng đạn nôm mà mấy mình xây dò mà năm bị sao nôm có mình xây hậu to thật liên khlang na hộp tích tôi chạy chẳng thua đôi cho tha mình đây mình chỉ đi mà nuôi chùm like kho kề đòi năm ti pi đã phal play chơi palanu pal và mol play chơi cha chạy tung vô mà đã hơi nơi nó men ta mà ông ai như na và mol bo để va để cao chỉ môi kia nó ban rọp roi vô mà đã nơi chỉ muối còn kia đầu tây khơi ta play chơi ta đam kia phải nhai và po te sắt để ở spin ọt men chạy ta ao pơ chỉ môi play chơi mình thì đòi chẳng tới bị sao mà năm tiếp để ọt cao thôi ấy chẳng có ban rồi thường mà che ban lừa rồi tiết đã bị sao mà xa tiết cứ đã cường cây la và đạp lên mà dân thập bài lọc bài lo miền tà lọc miền tộc cả ta miền ấy và đạp lên con kia khơi ta con là tê con lan tộc cả ta ta đâm khơi lên và nhai và po để sát mình xây lên đã xây có mình xây lên mà năm ở lớp 7 năm mà bị sao 7 năm nơi ta ọt bàn cãi năm ti buôn riệp trong chừng han là chừng anh đã ngồi miền cha miền chiên miền linh như chẳng sọp giang hay chẳng thức ngồi chừng anh ơi và ông nâng châu chất ọt xây ao pơ ọt xây phần rẽ ọt xây trây ta ao chỉ mùi mà ta chẳng thế đó mà năm ti buôn nữa đôi chỉ mình ao pơ mình aloha lai mình sao đai ấy chỉ mùi đó là năm ti pram mà năm tiết đặt phượng do bọn đặt nông ti ngất chừng ớt phượng ở phượng bạc phượng ở phượng ở bọn nhẹ mình xây nhẹ tiết nè và cái đó mà lắng nó nhung đó là năm ti và muối tiết bị sao mà đó nó do tầm ray thum do mó phần riêng ở store hay ao tầm ray nó từ prech bọn còn nó còn bao prech trâu ở prech bọc khoi bọn phây ở che trai kia tầm ray mọc bò một prech mà chỉ lơ mấy bọn mình xây mưa thưa mình xây đăng à thằng ông mà năm tiết đó là năm ti phẩm có do pua mò rồi món mình đang vào pan na khai thế mai nó vào pan đâm và pan đam chơi im đăng đấy do mó do mà oi khăm chỉ lô bọn rum bọn mình xây ao pơ tiết nó nhôm bạc cài đó mà lắng đó là năm ti phẩm bay dù phẩm bay năm mới vô mà house rop mà đong phẩm mol nè bạc cài rom nè bạc cài riêng bạc cài lên plane cái sầm nung năng plane cái này vô mà oi bọn trade ta nâng mà house rop nâng là bay là băm mình xây trade ta tiết mà năm tiết đó nhung mà năm tiết trade ta đó là chẳng từ nè rom mà siêu bay năng chơi ta ro
ផុតពីនឹងទៅទៀតយកគ្រឿងសត្រាវុធមកចលោមានដាវមានបថៅមានលំពេញមានកបិតសពបែបយ៉ាងយកមកបញ្ញុយព្រះអង្គអស់មួយឆ្នាំទៀតនៅតែព្រះអង្គមិនខ្លាចឆ្នាំទី11យកត្រែរនណាបកែផ្លុំត្រែផ្លុំសាំងមកផ្លុំឲ្យទៅហឹងឲ្យព្រះអង្គឆ្លងហ្មងនៅតែមិនឡើងទៀតដាក់ត្រែមិនឡើងទៀតស្គរឆ្នាំទី12យកស្គរមកទុងហ្មងដាក់ស្គរក្បែរលបទុងឲ្យព្រះអង្គភ្ញាក់នៅតែមិនខ្ចីភ្ញាក់ទៀតបើហើយតោះពីដល់10ឆ្នាំហើយនឹងជាអ្នកមានបុណ្យអីចឹងដល់ចឹងទៅពិបាកណាស់ញោមបន្ទាប់ពីនោះដាក់ភ្លើងពិសោធន៍ភ្លើងនឹងមានពីរបែបមួយបែបនឹងដាក់ឲ្យព្រះអង្គភ្លឺឲ្យព្រះអង្គខ្លាចឆេះហើយមួយបែបទៀតនឹងដុតរោលហ្មងដុតរោលភ្លើងក៏នៅតែព្រះអង្គមិនអើពើដល់ចឹងទៅយកអាគ្រឿងសំអុយមកលាបពេញខ្លួនម្ដងមើលឲ្យរុយរោមឲ្យព្រះអង្គភ្ញាក់លាបអាមិនលាបទៅមិនខ្ចីភ្ញាក់ទៀតមិនខ្ចីអើពើទៀតដល់អាយុគ្រប់16ទៅហើយប្រមូលស្រីស្អាតយកមកលួងលោមតែហ្មងឲ្យលួងលោមធ្វើម៉េចក៏នៅតែព្រះអង្គមិនអើពើសោះអស់16ឆ្នាំស្ដេចខ្ញាល់ហ្មងគ្រូហោរាទាំងអស់នេះគ្មានបានការទោះទាយកូនឯងសិតតែឯណាអ្នកមានបុណ្យអ្នកប្រាជ្ញមកជួយសត្វលោកមានបុណ្យស្អី6 10ឆ្នាំដល់គ្មានចេះនិយាយគ្មានចេះស្ដីហោរាអស់នេះគ្មានបានការហៅមកទីម្ដងទៀតហោរាមកអង្គុយវាយភ្នែនបត់ជើងថ្វាយអង្គមស្ដាច់រួចទៅគូលេខអតគុណចុះគុណឡើងរាប់ដៃរាប់ជើងទៀតណាគិតមើលទៅលេខគ្មានខុសអីផងលេខត្រូវទាំងអស់កូននឹងល្អបើមិនដឹងថាម៉េចបើស្ដាច់ខ្ញាល់អញ្ចឹងហើយចាក់បដ អូព្រះអង្គឲ្យតាមពិតនៅទូលបង្គំមិនច្រឡោះអីទេកូននឹងអាក្រក់ណាស់ប៉ុន្តែទូលបង្គំនឹងមិនហ៊ានថាបើព្រះអង្គសិតតែសុំដាក់នៅសមាធិឧបោសថផងហើយបរិវារ 16000 នាក់សុំក្រឹកក្រែងកូនទេវតាឲ្យផងហើយទូលបង្គំមកថាកូនអាក្រក់កូនអន់ទៅវាមិនសមហើយអញ្ចឹងក៏ចាក់បដ តាមព្រះអង្គនឹងតាមពិតកូននឹងអាក្រក់ណាស់តើព្រះអង្គយកកូននឹងទៅកប់ទាំងរស់បានហើយកុំបតាមផ្លូវនៅមង្គលឲ្យចេញច្រកខាងលិចតាមទ្វារអពមង្គលយកអាទិអពមង្គលសេអពមង្គលទៅបចេដល់ចឹងទៅមហេសីពមេដាលឺចឹងយំត្មងបោកខ្លួនមិនមែនទេរូបរាងកូនមិនមែនកមិនមែនថ្លង់ទេមុខមាត់ក៏មិនមែនកថ្លង់មានថ្មិញមានមាត់មានដាតមិនថ្លង់ទេប៉ុន្តែព្រះអង្គមិននិយាយទៅយំអោបកូនឲ្យកូនឯងនិយាយទៅកូនឯងនិយាយមកស្ដីរម៉ែមួយម៉ាត់មកម៉ែយំក្នុងចិត្តអស់17ឆ្នាំហើយកូនឯងនិយាយមកម៉ែយំអស់16ឆ្នាំហើយដល់ចឹងទៅអង្វរស្ដេចព្រះអង្គហើយព្រះអង្គសុំឲ្យកូនឡើងសោយរាជ7ឆ្នាំមកទុក7ឆ្នាំសិនទៅមិនព្រមសុំ7ខែមិនព្រមឥឡូវសុំ7ថ្ងៃទៀតសិនទៅក៏មកយកទៅកប់ទាំងរស់សុំ7ថ្ងៃទៀតឲ្យសោយរាជតែ7ថ្ងៃគឺលោកកូននឹងនិយាយឡើងវិញស្ដេចយល់ព្រមឲ្យ7ថ្ងៃម៉ែនឹងមកយំអោបទៀតកូនឯងនិយាយទៅកូននិយាយរកម៉ែមួយម៉ាត់មើលកូនឯងនិយាយមកជាបន្តិចក៏ដោយឲ្យតែកូនឯងនិយាយមកនៅតែមិននិយាយដល់ថ្ងៃទី7គេយកកូនទៅមែនដល់គេយកទៅម៉ែនឹងយំខ្សឹកសួលអ្នកពេជ្ជឃាតដែលបទៅនឹងវាចាប់ច្រឡំមកទាំងអស់ថាទៅយកសេះអពមង្គលទៅយកចំសេះមង្គលទៅមកទេសអពមង្គលទៅចំអាទេសមង្គលល្អជាងគេថាបទៅទិសខាងលិចមិនចេញលិចចេញទៅទិសខាងកើតឯណោះបវឹងទៅដល់ដាក់កូននឹងទុកទៅនឹងជីកដីកប់ទាំងរស់ទៅនេះស្ងាត់ល្អណាស់កំពុងឲ្យជីកដីព្រះអង្គនៅលើអាទេសនឹកថាអញគេយកមកបោះចោលគេកប់ចោលឥឡូវคล้ายជាមនុស្សលែងមានម៉ែលែងមានឪទៀតហើយគឺគេលះបងហើយលែងមានជាពាក់ដោយខ្មែរយើងថាគ្មានជាពាក់ណាមករៀលទៀតទេអស់ហើយបើអញ្ចឹងសាកលបងសិន16ឆ្នាំនេះទ្រាំសំងំដូចនៅក្នុងផ្ទៃដែលមិនមាត់មិនអីហ្នឹងសាកលបងសិនយកដៃឆ្វេងកម្រើកដៃស្ដាំកម្រើករួចលាចុះលាឡើងអលាស់បានយកដៃស្ដាំមកច្បាច់ដៃឆ្វេងច្បាច់ជួយលើកពុតចុះពុតឡើងកម្រើកដៃឆ្វេងបានទៀតយកដៃទៅចាប់ជើងចាប់ទាញពុតចុះពុតឡើងបត់បែនបានងើបឈរឡើងអលាស់ដៃអលាស់ជើងហាត់ប្រានមកប្រាវមានសាច់ដុំមានកម្លាំងហ្មងសាកលបងមើលគ្នាគេ2នាក់អញម្នាក់អញចាប់ឈ្នះដែរអត់ឧបមាអញ្ចឹងណាថាអាចចាប់បានមិនអីទេអាមាត្យប៉ុណ្ណឹងបើហ៊ានតែចាប់អញកប់ក្នុងដៃអញរើឈ្នះសាបន្តិចមើលសិនរកអីចាប់បានចាប់អាក្បាលអាទេសនឹងហ្មងចាប់អាក្បាលអាទេសនឹងលើកអាទេសនឹងឡើងលើសាក់មកលើករួចចេញដបងហ្មងលេងហងណែលេងបបិលដបងហ្មងញោមលេងហួនក្បាច់បបិលអាទេសនឹងខ្ញាល់លើនឹងទៅញោមណាដល់តែចេញកងហ្វូទៅហើយ
ដល់ចឹងទៅអាម៉ាតនោះមិនចាប់អារម្មណ៍ទៅទៀតថាបបិលក្នុងកាពីថាដូចបបិលកូនក្មេងបបិលអាទេសជអាទេសឈើលេងចឹងហើយដាក់អាទេសនឹងចុះដើរទៅលបមើលពីក្រោយគេអ្នកជីកដីទៅហៅសួរណែលោកជីកដីធ្វើអីនោះឯនោះកំពុងតែជីកហត់ផងខ្ចីងាកមើលជីកកប់កូនស្ដាច់ហីមិនតែមិនក៏កូនស្ដាច់កូនវាចង្រៃខុសគេកើតមកមិនចេះនិយាយមិនចេះស្ដីគេយកឲ្យមកគេឲ្យយកមកកប់ចោលហ្នឹងណាមិនងើបមើលទេគាត់និយាយចឹងហើយព្រះអង្គហ្នឹងសំដែងទៅរំលងតាមពិតក្រោយពីងើបឡើងមកព្រះអិនយកខោអាវមកថ្វាយបានខោអាវស្លៀកពាក់តនុយយើងហៅថាតនុយស្អាតស្រួលបួលហើយពេលហ្នឹងស្លៀកហមហានស្រួលបួលស្អាតណាស់ដល់ចឹងទៅសួរថាឯងជីកធ្វើអីថាជីកកប់កូនស្ដាច់មិនតែកប់កូនស្ដាច់កូននឹងមិនចេះនិយាយកូនចង្រៃគេឲ្យកប់ចោលហ្នឹងកើតមក6ដល់10ឆ្នាំអត់ចេះស្ដីម៉ាត់គោថ្លង់ដល់ចឹងឯនេះធ្វើបញ្យលណែឯងជាអាមាត្យបំរើស្ដាច់មិនឯងទៅកប់កូនស្ដាច់ចឹងអត់ត្រូវទេយើងនៅក្រោមដើមឈើណាគេមិនឲ្យកាច់ដើមឈើនោះទេណាចឹងយើងគួរតែដឹងគុណចិត្តរសាចុះរសាឡើងនិយាយចុះនិយាយឡើងណាពីណាគេក៏និយាយធម៌ល្អម៉េចតលេងព្រោះម៉េចដៀងភ្នែកជីងងាកមើលស្អាតម្លេះមកពីណាចេះដល់ឃើញស្អាតម្លេះដឹងថាព្រះអង្គតាយីព្រះអង្គនិយាយបានអូព្រះអង្គចេះនិយាយតាព្រះអង្គចេះដើរលើតែចឹងព្រះអង្គទៅវិញទៅវាំងវិញបើព្រះអង្គទៅវិញខ្ញុំព្រះអង្គបានលៀបច្រើនមុខគេឲ្យលៀបខ្ញុំព្រះអង្គគេឲ្យយកសាក់តំណាញឯងព្រះអង្គទៅវិញតោះទៅវិញថាយើងមិនទៅទេអាមាត្យគេយកយើងមកបោះចោលហើយយើងខ្លាយទៅជាមនុស្សគ្មានអាណាឃុំក្រងទៀតទេយើងអត់ទៅវិញទេអូយព្រះអង្គទៅវិញទៅព្រះអង្គដល់លួងបាត់អញ្ចឹងព្រះអង្គខំទៅណាព្រះអង្គខំទៅណានៅនឹងហើយពេលនេះបោះអាទេសវឹងត្រឡប់ទៅវាំងវិញមហេសីអត់ទៅណាទេឈរចាំតែមើលផ្លូវគេយកកូនអញទៅកប់បាត់មិនឃើញមកវិញសោះម្ដាយណាចាំមើលផ្លូវកូនដល់តែឃើញអាទេសមកវិញងាកមើលក្នុងអាទេសអត់ឃើញកូនទឹកភ្នែកលហាមកទៀតបាត់កូនអញហើយគេកប់ទាំងរស់បាត់ទៅហើយរត់ទៅចាប់អាមាត្យសួរមិនអាមាត្យយកកូនខ្ញុំទៅកប់កូនខ្ញុំមានបង្រះខ្លះទេអាមាត្យថាតនាងជាម្ចាស់កូនមិនកើទេមិនថ្លង់ទេនិយាយបានស្អាតណាស់សម្លេងព្រោះណាស់មែនជាអាមាត្យមែននេះមែនឥឡូវបើមិនជឿទៅមើលទាំងអស់គ្នាគ្រាន់តែប៉ុណ្ណឹងផ្អើលក្រឹកស្ដេចថាយើងក៏ទៅដែរទៅទាំងអស់គ្នាអាឡ័យទៅគេរៀបរយដំណើរទៅឲ្យនោះបួសស្រាច់ស្លៀកពាក់ជាតាបោះបួសរួចស្រាច់កាច់មែកឈើកាច់ស្លឹកឈើមកក្រាលធ្វើកន្ទេលដាក់ដាំទឹកក្តៅទឹកអីសម្រាប់ធ្វើដូចតាយសីនៅក្នុងព្រៃស្រាប់ចឹងដឹងថាកាលនេះមានភ្ញៀវមកហើយបើចឹងចាំទទួលភ្ញៀវស្លៀកពាក់ជាអ្នកបួសរួចស្រាច់ដល់តែអាទេសក្បួនស្ដាច់ទៅអាម៉ាត់គិតឃើញទៅដល់កន្លែងហ្នឹងញោមស្រាប់តែបាត់អាភេទសង្ហាមិញហ្នឹងចេញជាភេទអ្នកបួសស្អាតច្រឡឹងឡឹងចឹងទៅស្ដេចក៏ទៅសួរថាយីព្រះអង្គហើយព្រះអង្គសាច់ឈាមនៅក្មេងស្រស់ថ្លាប៉ុណ្ណឹងព្រះអង្គមកបួសធ្វើអីព្រះអង្គគួរតែនៅក្នុងវាំងនោះមានស្រីស្នំក្រុមមកកាបំរើឆ្វេងស្ដាំមិនខ្វះមិនកលាស់ធ្វើឲ្យព្រះអង្គសប្បាយក្នុងប្រតិបានព្រះអង្គបញ្យល់ប្រាប់ថាអត់សប្បាយចឹងទេព្រះអង្គសប្បាយនឹងបួសព្រះអង្គសប្បាយនឹងសោយស្លឹកឈើឆាន់ស្លឹកឈើឆាន់តាមបែបតាយសីតបោះនៅក្នុងព្រៃក៏លួងឲ្យទៅក៏មិនទៅណែនាំចុះឡើងព្រះអង្គសម្ដែងប្រាប់វិញមហារាជដែលអាត្មាពីជាតិមុនបានធ្វើជាស្ដេចនៅកន្លែងនេះអាត្មាស្លាប់ទៅកើតក្នុងនរកអស់កាលយូរឡើងចេញពីនរកទៅឋានសួគ៌ឥឡូវអាត្មាមកទីនេះទៀតឲ្យអាត្មាទៅសោយរាជវិញតើប្រមាណឆ្នាំអាត្មានឹងទៅនរកវិញរងទុករាប់លានសែនឆ្នាំតើការសប្បាយជាមួយស្រីស្នំប្រមាណថ្ងៃនោះវាសមដែរទេបើទៅរងទុករាប់លានសែនឆ្នាំក្នុងនរកដល់គិតចុះគិតឡើងយើងទាំងអស់គ្នាអត់មានអ្វីនឹងអាចយកទៅបានទេរូបរាងកាយទ្រព្យសម្បត្តិមាសពេជ្រកែវកងយើងមានបណ្ណាទីបំផុតស្លាប់ចោលទាំងអស់តែគ្នាដៃជើងភ្នែកតិចច្រមុះមុខមាត់ខំលាបមកសៅឆ្លោះកញ្ចក់លាបក្រែមតបតែងខ្លួននឹងទីបំផុតមានពីណាយកទៅបានស្លាប់ចោលទាំងអស់អកត្រកស្លាចៅទិញមកជូនមិនទាន់ហ៊ានប្រើអកមាចៅយកមកជូនបត់ទុកក្នុងហឹបមិនទាន់ហ៊ានប្រើទីបំផុតស្លាប់ចោលទាំងអស់គ្មានយកអីទៅទេទ្រព្យសម្បត្តិមានបានបណ្ណាក៏ដោយបើមានបុណ្យទានផ្លាស់ជាតិក្រោយនឹងអាចកើតជាទេវតាឬកើតជាមនុស្សវិញបើអត់បុណ្យទេនឹងទៅនរកប្រែតរាប់លានសែនឆ្នាំឬក៏មកកើតជាសត្វទេរឆានគោក្របីឆ្កែឆ្មាជើង4កតុយ1ហើយដល់តែគិតសពទៅសង្វេគទាំងអស់តែគ្នាហ្នឹងបើអញ្ចឹងអញគុំនឹងនៅបានប្រហែលថ្ងៃទៀតទេស្លាប់ទៅវិញមិនដឹងថាកើតជាតិក្រោយជាស្អីបួសដែរទៅមួយក៏បួសអាមាត្យទៅមកទាំងអស់បួសទាំងអស់គ្នាទៅមកដល់អញ្ចឹងស្ដេចនឹងបួសដែរអគ្គមហេសីបួសដែរបួសទាំងបានន័យសាមញ្ញថាបួសទាំងម៉ែបួសទាំងឪបួសទាំងអាមាត្យទាំងអស់
ពួកអ្នកនគរសង្វេកនាំគ្នាខ្លះអ្នកលក់បាត់តាទៅហ្មងអញប៉ុណ្ណឹងល្មមចិត្តដល់ថ្ងៃស្លាប់ហើយលែងលក់បាត់រៀនបាត់តបទៅបួសគេដែរទៅបួសព្រាតពួកស្ដេចដតីឯណោះឮតែថាស្ដេចនឹងទៅបួសហើយនៅសល់នគរហើយពួកយើងលើកតបទៅវាយយកនគរលើកតបមកកងពលខ្នាប់ពួកកងពលមកដល់ឃើញសត្វតអ្នកបួសចោះអ្នកបួសឡើងជ្រះថ្លាយីឃើញគេធ្វើអំពើល្អគេសាងអំពើល្អគេរួចចាក់ទុកទោសអញនៅសាងបាបមិនដឹងទៅនរកប្រមាណលានជាតិទេលែងទៅដើមនគរទៅដើមអីបួសគេឯងទៅបួសឲ្យទាំងអស់តែគ្នាពេញតែព្រៃសិតទៅលោកឲ្យព្រាតសិតតែបោះសិតតែអ្នកបួសពេញតែព្រៃក្នុងសម័យកាលនោះអូញាតិញោមពុទ្ធបរិស័ទប្រពុតសម្ដែងប្រាប់ភិក្ខុសំស្ដាប់ឲ្យហប់ទាំងអស់អង្គអញ្ចឹងស្ដាប់ចប់ទៅបានសរសើរថាបារមីព្រះអង្គចេញបួសក្នុងកាលនោះអស់ចាខ្លាំងក្លាមែនអញ្ចឹងណាញោមណាឃើញណាតម្រាំបានបួសធ្វើក6ដល់10ឆ្នាំហើយយើងឥឡូវនេះមិនបាច់ធ្វើកឯណាឲ្យតែខ្លាំងតែចង់បួសបានផ្លែតអាត្មាហ្នឹងក៏ចង់បំបួសដែរហ្នឹងឲ្យតែមានពីណាគេឲ្យកូនបួសនឹងអាងយកទៅបំបួសភ្លាមមិនបាច់ធ្វើកហើយក៏មិនបាច់ធ្វើថ្លង់ដែរក៏មិនបាច់នាំពិសោធន៍អីច្រើនឲ្យតែចង់បួសងាយណាស់ប៉ុន្តែមិនអញ្ចឹងឯណាគេថាបួសបានអាស្រ័យនិស័យទៅទៀតតើអត់និស័យបួសអត់បានមានអ្នកដែលមិនបួសនោះគេនិយាយធូរទៅអ្នកមិនបួសទេបួសស្អី4-10ថ្ងៃសឹកវិញមួយឆ្នាំសឹកវិញអញមិនបួសទេតែអញបើថាបួសមិនសឹកហ្មងអញបើថាបួសមិនបាច់សឹកហ្មងអ្នកថាអញ្ចឹងគ្មានតែបួសទេហើយបើបួស7ថ្ងៃសឹងតែអត់បានពីព្រោះអាចិត្ថានឹងហើយដែលជាសម្ដែងបកប្រែត្រឡប់ទៅវិញប្រាប់ថាខ្លួននឹងមិនអាចបួសបានទេនោះប៉ុន្តែដោយសារកិលេសវាដឹកនាំឲ្យនិយាយមនុស្សធ្លាប់សាងអំពើមើលងាយគេមកដល់ចឹងទៅវាចេះតែចេញអាមាត់និយាយទៅដឹងតែមើលស្រាលគេដឹងតែលើកខ្លួនអញគ្រាន់បើរហូតអញបើថាបួសមិនសឹកទេប៉ុន្តែអញមិនបួសតែបួសមិនសឹកទេទៅមិនរួចទេតើអត់នេសាយទៅមិនរួចទេគេឲ្យឆានស្រាប់មិនបាច់ដើរបិណ្ឌក៏ទៅមិនរួចដែរតើតែមាននេសាយបើអញ្ចឹងមនុស្សទាំង100ទាំងពាន់អ្នកចេះតែមកបួសបានហើយញោមណាឥឡូវយើងគិតពីរឿងបួសបានក្រឹកក្រែងហោហែស្រាប់តែព្រះអង្គព្រះនិព្វានចោលយើងទៅភិក្ខុសង្ឃយំព្រាតទីរហើយពេលនេះព្រះអរហន្តអត់យំទេអ្នកមិនទាន់សម្រេចធម៌យំស្ដាយណាស់ព្រះអង្គព្រះនិព្វានទៅចោលយើងហើយចាប់ពីពេលនេះទៅយើងមិនដឹងថាបានព្រះឯណាបានគ្រូឯណាទៀតទេយំសោកស្ដាយមានលោកតាចាស់មួយអង្គសពតភិក្ខុណែវើយ៉ាវុសោទាំងឡាយយំធ្វើស្អីសាមណៈនឹងនៅណាធ្វើអញ្ចេះខុសធ្វើឲ្យចោះខុសតលតណាលបឡែបអែតអបបានត្រូវហើយបើសាមណៈនឹងប្រនិព្វានបាត់ទៅហើយយើងមិនស្រួលហ៎បប្រតិបត្តិអីក៏បានដែរស្រាញ់យើងចង់ឆានអីចង់សបាយអីស្រាញ់យើងមិនបាច់វិន័យត្រៃសិក្ខាអីមិនស្រួលទៅយំសោកស្ដាយធ្វើអីពួកព្រះអរហន្តឮតែចឹងអូអត់កើតទេសាសនាព្រះអង្គព្រះនិព្វានទៅទំបានប្រមាណថ្ងៃសោះមានពាក្យចម្រូងចម្រាស់ឡើងប៉ុណ្ណឹងហើយតម្រាំរាប់រយឆ្នាំរាប់ពាន់ឆ្នាំទៅមុខទៀតមិនដឹងយ៉ាងណាទេដល់ចឹងសង្វេគកើតឡើងត្មងញោមដល់តែសង្វេគកើតឡើងទៅក៏បានប្រជុំវិខុសង្ឃធ្វើសង្ឃាយនាផ្ទៀងផ្ទាត់ធម៌វិន័យជាហោហែមកដល់តែអត់ពីប្រពុតទៅសាសនាចេះតែបែកបាក់បែកទៅជាពួកវជីបុតបកើតនិកាយមួយក្រុមតែឯងទៅដល់ចឹងទៅស្ដេចទាំងឡាយក៏នាំគ្នាធ្វើសង្ឃាយនាឧបត្ថម្ភតមកណាញោមណាស្រាប់តែដល់ជំនាន់ធម្មាសោកនេះក៏នាំគ្នាអភិរក្សសាសនានឹងដេញចាប់លោកខលខូចនឹងចេញអស់លោកខ្លែងខ្លាយផ្សិតចេញអស់ទុកលោកបរិសុទ្ធល្អធ្វើឲ្យសាសនារុងរឿងរីកចម្រើនវិញទៅពុទ្ធសករាជ200ជាងនឹងទៅនមស្ការទីប្រសូតដល់ពុទ្ធសករាជ301ក៏ទៅបួសខ្លួនឯងដោយចិត្តជ្រះថ្លាស្រឡាញ់សាសនាកសាងបច្ចេកដី 84000 ហើយធ្វើបន់ក្រឹកក្រែងទៅសួរព្រះមោគលីពតេសថែបបិទ្ធបដិជាប្រគុណដល់ចម្រើនខ្ញុំកណាកសាងចេតិដី 84000 ហើយបានពំពោះគេបានចូលចិត្តជ្រះថ្លាអីក្នុងពុទ្ធសាសនាប៉ុណ្ណឹងឈ្មោះថាជាញាតិចិត្តរបស់ពុទ្ធសាសនាហើយនៅមោគលីពតេសថែឆ្លើយថានៅទេញោមមិនតាន់ជាញាតិចិត្តពុទ្ធសាសនាទេហ៎ទៅធ្វើបន់មកកណោមិនក៏មិនតាន់ញាតិចិត្តអញ្ចឹងនៅខ្វាយទៀតថាខ្វះកូនបួសតតែញោមញាតិណាមានកូនបួសបានឈ្មោះថាញាតិចិត្តពុទ្ធសាសនាបើអញ្ចឹងកូនមានតែពីរឲ្យបួសទាំងពីរហ្មងទៅសង្ឃមិត្តតាថេរីមួយហើយនឹងមហន្តថែនឹងមួយឲ្យបួសទាំងពីរបួសហើយយកសាសនាទៅផ្សាយនៅស្រុកយៈពីដើមមកគឺប្រទេសសេរីលង្ការុងរឿងរីកចម្រើនធ្វើអដ្ឋកថានៅកន្លែងនោះដល់តែសាសនាផ្សាយនៅកន្លែងនោះធ្វើអដ្ឋកថារីកចម្រើននៅកន្លែងនោះអ្នកស្រុកនោះសួរតែហ្មងបបិទ្ធបដិជាប្រគុណអាម៉េចទៅហើយសាសនាតាំងនៅក្នុងស្រុកខ្ញុំព្រះអង្គនឹងរឹងមាំហើយនៅមហន្តថេឆ្លើយទៀតតែមិនតន់រឹងមាំទេញោមហ៎មិនគុំតន់រឹងនៅក្បែរ
nơi khóa côn nẹt sọc nâng mình toàn miền bua bờ ọt miền côn nẹt sọc nâng bua mình răng ấy sạch tại nẹt bua mau bị sọc kế từ lục mình từ bên ọt tại đáy bởi chân to là miền nẹt sọc nâng bua ban miền nẹt thà xa vót đời vọt xoay chrum chăng á bởi miền nẹt sọc xoay chrum nâng bua ban nơi thà xa ban ven chừng ai hay bởi thà ọt miền nẹt xoay chrum sọt tới từ do sạch tại nẹt xoay na mau nhưng mà đã tới anh đang giờ nè sọc xanh mà đã tới đó là pe kia ta lọp từ bên tới cho bài ọt miền nè nơi thai to mê hay bây giờ nè buồn nơi nè đôi lục ta chẳng buồn nơi nâng hơi sặc tới một thừa bồn nơi vọt nâng trả tới trôn mà kho sang vọt nâng thịt ấy chẳng ạ to tại miền cô nè sọc bua ban nè sọc làng ca nom kia bùm bua chào hô hài màu hết ban thòm mì sọc chặt ơi thì khô xong thì chui sai sa na bữa ban mà hắn đã thề từ làng ca hỏi chặt pi ong tiết màu khang dương này sau thề nó ngột ra thêm màuแต่ ขมายយើងអត់តមានអ្នកបួសអត់តមានអីទេប៉ុន្តែមានពុទ្ធសាសនាមកតាមអ្នកជំនួយឯតាមកំពង់ផែប្រទេសម៉ាឡាយូកំពង់ផែអូកៃកំពង់ផែតាមបលឹងមកតាមកម្ពុជាក្រោមដល់តែមានសាសនាអីមកប៉ុន្តែអត់មានអ្នកបួសទេស្រាប់តែគេកំពុងជឿសាសនាព្រាហ្មណ៍សាសនាព្រហ្មញ្ញខ្លះជឿអរុក្ខអរិយណតាគេឲ្យលោកពីរអង្គនឹងយកសាសនាមកផ្សាយលោកមកតាមផ្លូវទឹកឡើងសពៅមកដល់ញោមឲ្យវាចៃដនស្រុកខ្មែរប្រហែលថ្ងៃនោះវាចេះតែមានអាកូនក្មេងលងទឹកងាប់ចាស់គាត់ជំនឿថាជើងកបអរិយទឹកហើយប្រកាសជាមានជើងកបចាប់ក្មេងត្រៀមតែអាវុធត្រៀមតែដាវលំពេងចាំចាក់ហើយតែឃើញអរិយទឹកឡើងមកចាប់កូនក្មេងទៀតចាក់ពាត់ចាក់ឲ្យបានដល់ថ្ងៃនេះស្រាប់តែលោកពីរអង្គមកឡើងចំទៅហ្នឹងហើយគេមិនដែលឃើញលោកស្អីទេលោកគាត់ប្រកេះអាលេងស្លៀកគេក្រហមមកហ្នឹងហៅគ្នាព្រាតអរិយទឹកឡើងមកហើយវួយអរិយទឹកឡើងមកហើយវួយមានឯណាក៏បិទបថៅដៅលំពេងទៅព្រូទៅពាត់លោកហ្មងអរិយទឹកចង់មកចាប់កូនក្មេងអរិយទឹកលោកលើកដៃរាថាញោមអាត្មាមិនមែនអរិយទឹកទេអាត្មាអ្នកបួសមកផ្សព្វផ្សាយសាសនាទៅយល់គេចឡើងទៅបានគេស្ដាប់យល់ថាអ្នកបួសចឹងទៅសំដែងធម៌ឲ្យគេស្ដាប់អ្នកខ្លះស្ដាប់ធម៌ចប់ទៅថ្វាយខ្លួនចូលជាឧបាសកខ្លះជាឧបាសិកាខ្លះឲ្យកូនបួសតាមដល់តែឲ្យកូនបួសបានច្រើនឡើងអ្នកខ្លះថ្វាយដីប្រគិនធ្វើវត្តធ្វើបាចេះតែមានវត្តម្ដងហោហែរហូតមកដល់យាយតាកសាងវត្តស្វាយជ្រុំបានវត្តពេញស្រុកខ្មែរបានលោកពេញស្រុកខ្មែររហូតទោះបីសង្គ្រាមម្ដងផ្ដាច់ជីវិតលោកអស់សង្គ្រាមម្ដងជាពីរដងហោហែមកក៏ដោយឥឡូវឃើញពូជលោកកើតមានវិញដដែលហើយចេះទោះបីគេបំបិតមិនឲ្យជឿក៏លួចជឿក្នុងចិត្តដែរមានអ្នកបួសមកទល់សពថ្ងៃឥឡូវប្រវត្តិអ្នកបួសសំដែងប៉ុណ្ណេះបានណាក៏មកយាយតាថាយីលោកមកពីណាមកទេឯងប្រញាប់ទៅផ្ទះផងទេមិនឈប់ទេដល់អញ្ចឹងទៅវទៀតបណ្ណាអាត្មាចង់ឲ្យបានជាប់ក្នុងខ្សែអាត់នឹងសម្រាប់ផ្សាយតាមវត្ថុដែរហើយពុទ្ធបរិស័ទអានិសង្ឃអ្នកបួសហើយនឹងផលប្រយោជន៍អ្នកបួសនេះសំដែង2ម៉ោងមិនអស់ផងសពថ្ងៃនេះដែលរុងរឿងរីកចម្រើនកុំភ្លេចគុណអ្នកបួសខ្ញុំបការណាកោតសរសើរបដិជាប្រគុណកែវរតនៈនេះនិងសហការីប្រមាណអង្គធ្វើការជាមួយរាប់ឈ្មោះមិនអស់បដិជាប្រគុណយ៉ានឈឿនជាមសុជាតិអីជាដើមនេះនៅនឹងព្រៃវែងជាមួយខ្ញុំកណា4-5ឆ្នាំបដោះបដាល់ក្មេងឲ្យជឿពុទ្ធសាសនាបានច្រើនរយនាក់ណាសង្ឃចូលខ្ទង់ពាន់ផងហើយបានដោយសារស្នាមគំរូលោកដឹកនាំហ្នឹងសពថ្ងៃហ្នឹងគេយកអាគំរូហ្នឹងទៅដឹកនាំតាមឃុំតាមស្រុកហ្នឹងឃើញតែអូសទាញក្មេងៗចូលវត្តវាអារាមហ្នឹងខ្លះបានបួសខ្លះបានរៀនសូត្រចេះដឹងពុទ្ធសាសនាបានច្រើនហើយឥឡូវនេះលោកបានទៅរៀនសូត្រចេះដឹងមកដឹកនាំនៅកន្លែងនេះទៀតអីចឹងយើងគិតថាប្រវត្តិដើមរបស់ខ្មែររៀនសូត្រមានចំណេះចេះដឹងពីព្រះសង្ឃទេពីសាសនាទេញោមដើមមើលសាលារៀនបឋមសិក្សាមកស្រុកខ្មែរ 99% គឺនៅក្បែរវត្តទាំងអស់មកពីដើមមិនទាន់មានក្រសួងអប់រំក្រសួងសិក្សាធិការអ្នកដែលឲ្យរៀនសូត្រគឺព្រះសង្ឃវត្តអារាមអ្នកបង្ហាត់បង្រៀនក្មេងបើមិនជឿដើរសួរតាជំនាន់ណូមោពុទ្ធាយោសធំគាត់ដឹងទាំងអស់បង្រៀនអក្សរសាស្ត្រានឹងចេះដឹងពីវត្តពីបាតាំងពីក្បាច់ក្បូរចម្លាក់អក្សរសាស្ត្រខ្មែរពេលមានភ័យមានសង្គ្រាមមានចម្បាំងគេដុតចោលកំទេចអក្សរសាស្ត្រវប្បធម៌ខ្មែររត់មកជ្រកទាំងវត្តទេដល់តែចប់សង្គ្រាមរៀនចេញពីវត្តទៅវិញមិនថាតែខ្មែរទេប្រទេសជប៉ុនខ្លាយជាប្រទេសរុងរឿងផ្នែកខាងបច្ចេកវិទ្យាទំនើបហ្នឹងចប់សង្គ្រាមលោកលើកទី2ជប៉ុនប្រមូលក្មេងមកដាក់រៀនតាមវត្តដែរហ្នឹងបានជាសពថ្ងៃជប៉ុនខ្លាយជាអ្នកចេះដឹងអញ្ចឹងវត្តអារាមហ្នឹងជួយមនុស្សសត្វច្រើនណាស់ណាញោមបង្ហាត់បង្រៀនឲ្យចេះដឹងនៅក្នុងច្បាប់ខ្មែរសពថ្ងៃកូនខ្មែរមិនចេះមិនដឹងអនក្ខរភាពអ្នកណាខ្លះជាអ្នកមានទោសអ្នកណាមានកំហុស
รอบเตอประซองนั่งได้มันกับพ่อได้ชันใบชันอย่างนั้นเนี่ยเราก็มันช่วยเรียนโกนเนี่ยเราไอ้จังเบอร์โกนกินเหลืองงตัวประซองได้นะไอ้จังบ้านประซองเมียนตัวในที่อบรมสอบทรายเบอร์ยี่ปีกาจะโกดประซองโจลกาติขนองฉบับกาติกลายเต้ไว้ทบัดแต่ประเทศจีนเมียนฉบับปนฉบับอบรมปีกลายเลยไอ้ยังเบอร์ยังบางลานในจังเบอร์ยังดากาจะโกดปีคานคล้ายลานนั่งเวทมุกเงยสู้เลยเบอร์ยังโจลเตอร์ปเชียปีขนองรอนะมันนู่ยังก็เพิ่มเพื่อเพราะอาศัยจัดได้ยมจัดเนี่ยดักนอนเพิ่มให้เบอร์ยังมากาเปียแต่พลอยกายคานคล้ายนั่งจัดมันกัดกาเปียไปประมาได้ไอ้จังไอ้ประซองกันเนี่ยโจลแต่กาเปียพลอยจัดโจลแต่ปเชียจัดไอ้เบอร์ปเชียจัดโอเตียนบานให้เล่นเพื่อเพราะอาเบียมสู้ไอ้จังบานถ้าจอลนาประซองผมบูนึงอบรมพลอยจัดวัดอารามกลายตัวเนี่ยได้กำซอดตูรกดวัดอารามตัวเนี่ยจมงือตัวเนี่ยกำปรียนาท่าเนี่ยวิกรจะรักวัดอารามเนี่ยตำนาวชงายมอจุมสำราญในแต่ไหนเมียนกัดประชุมในกรมสนะในขนมวัดอารามโยกลายจิตีประชุมจนเย่คลาละบอจึงไงก็ประชุมแต่วัดได้นั่งชูกระโจกพยายามกระโจกผมมวยตกกาที่คลาจึงไงโยตได้วัดจึงไงลูกแต่จ่อคลาลูกแต่บันลูกโยมาทิศแต่บ้านคลาลูกแต่บันบ้านเด็กคนน้อยชื่อเฉินนะโยกยาจึงงือตัวเจ้าห้องหยุดตัววัดห้องโยมาให้คลากิท่าอากิขอบสบายนั่งกิโบสบายนั่งไอ้ลูกโบสบายเจ้าจึงไงลูกโบโยมาวัดมาจึงไงลูกมาร้องมาไอ้จังลูกสักจัดตั้งโกนหน้าประดายบ้านนี่ประดายบ้านนี่หายอยู่แต่พญาลูกบองวิอลุดจังมาดองกายเลยบ้านมันยังมาด่าละบองโกนเรียนปากกายแมนเต้นกิจสามาปีปูกีดาวโกนเรียนอ้อนมาปีลูกมันทั้งมึงเรียนมาปีครูนบ้านโกนไอเรียนใช่ได้ยืงโกนครูนยืงตอลมาเนี่ยปีพองยืงทานละอูปะบ้าเยี่ยปะบ้าตึกพเนจเอาเจ้าแต่หมอมลูกแมนโกนครูนไอพองนั่งเมียนงี้สู้เลยนะปังเรียนโกนกี้โยมไหมเปรอะจัตตาสอบยางแต่หมอมยืงแจยืงดังบ้านกิทาคนวัดอารามนั่งเนี่ยบัวช่วยสังคมช่วยจิตช่วยศาสนาสมบามนะไอ้เบอร์โรประย้อยมันเคยเตะยาไปจะเมื่ออาตมาสมได้ปีนี้โรประย้อยมันเคยพุทธศาสนากิทาบัวนั่งช่วยจิตช่วยศาสนาช่วยครูนไอ้ตามท้อบานอาในซองก้นปกมาได้แต่ถ้าซองใส่เป็นกำลังเป็นไอ้อะไรหอยในดำใบแม่ฮบไอ้มาในสีเสียบไอ้แม่ดำใบจะแต่เอาไอ้ดอลวัดถ้าไอ้ซองคนไม้ไม่จะให้ดำใบไอ้ยัวแต่ไอ้ฮบดอลวัดที่ถ้าซองคนไม้เมื่อมาดำใบแม่ฮบบัดเมื่อซองคนเกยโยลแมนเกยฉลาดแมนปันฉลาดบันมาจนัดโต้ยับเกยยิงจังเกยกระปงมาปังหาเอายังดังท่าเกยอดเจเตเกยอดโยลฉบับศาสนาเตโยมของชื่อท่าสู้เอาไตรมนุษย์สู้ปังเรียนมนุษย์สู้ไตรเกยมันเอาไตรมนุษย์เต้ละที่ของชื่อท่าเจขมายยังท่าสู้ปังเรียนมนุษย์เจดำใบกรมจะดำใบฮบแต่ดำใบฮบเจดำไม่เนยแต่เอายังดำจังเรียนเอาไปเจดำเต้แต่มาดองไปชอบเรียนสู้ไตรก็จังได้แต่พุทธะทอมมาเตี้ยนชนิดไม่สเตียนปังเรียนเอามนุษย์เจเธอละอแต่มองเต้ยังใบจะเธอละอไอเกเต้อย่างน้ำมันน้ำไม่คลำได้โจรวัดว่ารามเต้ยัยดำโลกติดพองเนาะยัยดำมาจ่าสุดอดได้โจรวัดเลยดอนแต่เมียนโกนมวยมาบัวเมียนน่าเจ๊เมาเกได้เจ๊เมาวัดฮะบองก็เมาเลี้ยงหลบเอาเมียนสกอครอบเมียนตายสกอแม่ก็เจ๊โจรวัดมาทั่วบอลโยมเคยเต้เบอร์ยืงในดำใบจูนกอดปัจจิกอดบานหอบแม่นหอบแต่ปีใบไงปีใบชน้ำกอดสลับเต้าจ่อบาประกันกอดเต้าหนุ่มปลายรอบเรียนตานชน้ำนุยางนะปันตาเบอร์กอดโยบายมาวัดนั่นก็ถวยกอดเจ๊ถวยเปิลอ้อมเปิลบอลนั่นกอดบานใบหอบรอบเลี้ยนจิตเติมก็รอบมันชนิดฮะพอจะตกอันนั้นมันแวนเชียงอ่ะเนี่ยนั่งโยลแมนปนโยลตอนดอลอะไรนึงอ่ะโยลดอลแมนเต้นเมื่อกี้เธอเอามาได้อะพวกเจ๊เธอบอลเจ๊เธอซอกคลุนกอดก็มาเอาเยอะนั่งจำกอดแล้วเอากอดนั่งเจ๊บานบอลบานใบหอบมันขวารอชีดไอ้จังบานไม้นั่งเจนรุ่ยปีนรุ่ยเจนปีแปดดาวซาเมียนโกนบัวนั่งไอ้จังบางกิทาบัวซองโกนไม้ตามวยนกกอดบานบัวโกนอดเมียนจุโปไอ้โกนเสียเลยเนี่ยสบายสบเชื่อกระยมาทัวจุโปไอ้โกนดอลเปกอดโกนมนดาวตลอดพลับวิเคราะห์ดึกบาลูกก่อนจะนำมันลูกโกนอันสนกจะนำเอาจะลือพลับนึงลูกโกนอันเนี่ยพลับพลายนึงลูกโกนอันเนี่ยดอลเปกอดเพิ่มเปิดบาปากกาไม่นามุ้ยเละจะขนมรู้นั่นว่าวิเมียนจังมนุษย์ยึดเปจ็ดพลับแต่รอมตีนข้างหน้าแต่ข้างน้องมุนถือบาปประมาณก็ได้บอลตีนแต่บอลมุนไปบานอ้อบานหมอกบาปถือบอลประมาณก็ได้บาปตีนแต่บาปเส้นบานหมอกบอลวิ่งเสียจะกอดเตยนรัวเตยโยมเพลิงรัวไปแช่ล้างไปลือสโนว์พลัดนึกเคยยี่โดยเฉพาะลูกโกนนั้นนึกเคยอันบานบัวโกนมวยได้
លោកកូននោះជួយញោមផងលោកកូនក្រណាប៉ាន់ណាផ្លោងចេញពីនរកនឹងមកណាញោមរួចពីកំណត់នរកនឹងមកញោមក៏ដែរបានសោយសម្បត្តិទៅក្នុងឋានសួគ៌ទៅនឹងមិនដោយសារកូនបួសតាមួយបាញ់សត្វ55ឆ្នាំលោកកូនមកបួសឲ្យខាត់ញោមមកឈប់ហើយញោមរសិលអត់ទៀនគេណាលោកកុំចេះលោកដល់លោកក៏ស្រែងគេទៅណាទៅខាត់មិនខ្ចីស្ដាប់ញោមឯងរសិលអត់ទៀនគេថាកុំចេះទៅណាទៅដោយលោកដល់ពេលឈឺធ្ងន់មែនតើអាសត្វគាត់ធ្វើបាបប្រមាណមកស្រែកដាក់ទៅតិចគាត់កម្មនិមិត្តឲ្យឃើញអញ្ចឹងគាត់ភ័យហ្មងវែងវាន់ហ្មងហៅលោកកូនអូជួយផងលោកកូនលោកមើលទៅយកជួយឲ្យមិនទេឲ្យលោកនេនស្ដែងមកលោកនេនខ្លះទៅរកផ្ការធូបទៀនមកដាំងដៃញោមអើយសូត្រពុទ្ធគុណធម្មគុណថ្វាយអង្គមព្រះអត់ចេះធម៌មួយម៉ាត់ដែលមកប៉ុនដែលមកស្ដាប់ធម៌បើអញ្ចឹងសូត្រតាមអាត្មាសូមថ្វាយអង្គមពុទ្ធថ្វាយអង្គមពធប្រសងជាអថាតាមលោកកូនទៅស្រាប់តែស្រែកលោកម្ចាស់ជិះលោកម្ចាស់ជិះមានទុក្រៀមមកច្រើនណាស់ខ្លាច់ប៉ះហើយលោកពិខុហ្នឹងអាញឹមគាត់ដាច់ខ្យល់ពេលហ្នឹងកើតជាចម្ងល់គេថាមកពីអីគេថាទេវតាមកទទួលគាត់ទៅឋានសួគ៌គាត់បានទៅឋានសួគ៌ដោយសារលោកជួយហ្នឹងរៀបស្រាប់ទៅបានឃើញលោកហ្នឹងឯងបានលោកជួយហ្នឹងទេវតាមកយកគាត់ទៅឋានសួគ៌ខ្ញុំគិតដែរអញ្ចឹងបានជាមនុស្សចិត្តស្លាប់គេដាក់អាស្លាត្រួយលើដើមទ្រូងហ្នឹងអាហ្នឹងជានិមិត្តរូបយកតាមរឿងហ្នឹងឯងអញ្ចឹងញោមអ្នកខ្លះធ្លាប់ដាក់ចង្ហាន់លោកធ្លាប់អីចឹងជាប់អារម្មណ៍ឃើញប្រសងហ្នឹងល្អណាស់អញ្ចឹងពុទ្ធបរិស័ទមិនតែប៉ុណ្ណោះទៀតសោតម្ដាយឪពុកដែលត្រូវមានទោសធ្លាក់ទៅក្នុងនរកក្នុងប្រែតនឹងអាចរួចពីកំណត់នរកប្រែតដែលអានិសង្ឃកូនបួសហ្នឹងប៉ុន្តែមិនមែនទោសធ្ងន់ទេញោមណាទោសស្រាលល្មមរួចពីនរកប្រែតដោយសារយើងអ្នកបួសនេះកូនជាអ្នកបួសនេះហើយក្នុងច្បាប់គេថាហើយអស់សាមណេរម្ដាយមកបង្វែដាក់នៅបាតជាយនោះលំអត់បំរើអ្នកជាបាតជាយជូនបុណ្យទៅម្ដាយនោះទៅគួរផងពង្រើគ្រូឧបជាយាចារនមស្ការថ្វាយអង្គមព្រឹកល្ងាចចម្រើនធម៌ទៅជូនបុណ្យទៅឲ្យឪពុកម្ដាយយើងនឹងឲ្យហៅថាសងគុណគាត់ពេលដែលគាត់យកចង្ហាន់យកមកប្រគេននឹងមិនមែនគាត់មកបង្រើយើងទេគឺគាត់ធ្វើបុណ្យខ្លួនគាត់ទេហើយចឹងអាចឲ្យគាត់រួចពីទោសពីនរកពីប្រែតដូចយើងធ្លាប់ដឹងរឿងសុបិនកុមារបាទអាត្មាមិនសម្ដែងវែងគ្រាន់តែកាត់ប៉ុណ្ណេះសុបិនកុមារកើតឡើងមកដោយសារយល់សពម៉ែវិញផ្លូវក្នុងព្រៃដល់ឡើងវិញផ្លូវរុកទៅផុតពីព្រៃចេញទៅសមុទ្រភ័យហ្មងភ័យស្រែកហៅគេជួយស្រាប់តែចេញអីសីមួយឲ្យកែវមនីនាំផ្លូវមកដល់ផ្ទះវិញភ្ញាក់ដឹងខ្លួនឡើងយល់សពឲ្យប្តីទៅរកហោកាត់សពមើលប្តីទៅឲ្យហោកាត់សពហោហ្នឹងកាត់សពឡើងដឹងថាបានកូនមួយប្រកែណាកូននឹងអាចជួយឪពុកជួយម្ដាយរួចចាក់ទុកទោសបានដល់អញ្ចឹងទៅបានមែនមិនយូរប្រហែលបានកូននឹងមែនឪពុកបាញ់សត្វមកអាយុដល់តែអញ្ចឹងទៅថ្ងៃកូនកើតមកបានមួយរយៈឪពុកក៏ស្លាប់ទៅកើតជាប្រែតកូននឹងឮតំណែងថានៅវត្តជាចង់គេធ្វើបុណ្យនៅវត្តជាសុំម៉ែចង់ទៅមើលវត្តទៅឃើញវត្តមែនទៅក៏ចង់ឃើញកូននេនទួយឃើញកូនសិស្សលោកអញ្ចឹងចិត្តជាអាថ្លាចង់រៀនចង់សូត្រចង់បួសសុំម៉ែក៏មករៀនគេឲ្យមកនៅវត្តមករៀនអក្សរចេះអក្សរពីលោកតាបង្ហាត់បង្រៀនទៅជ្រះថ្លាបង្រើប្រសងយូរសុំម៉ែបួសម៉ែមិនឲ្យបួសថាកូនឲ្យកូនអត់ពីម៉ែទៅនៅតែកូនឯងមួយទេបើកូនឯងទៅបួសចោលម៉ែមិនម៉ែក៏ព្រាបើកូនឯងទៅចងកម៉ែស្លាប់ឲ្យហើយទៅកូនហើយបើកូនម៉ែនៅកូនម៉ែស្លាប់អត់ដែរកូនឯងដឹងដែរមកពីធ្វើការរាល់ថ្ងៃនឿយហត់ប៉ុណ្ណាក៏ដោយឃើញកូនឯងម៉ែមានកម្លាំងហើយបើកូនឯងទៅចោលម៉ែមិនម៉ែវេទនាកុំទៅអីកូននឹងលួងម៉ែវិញថាម៉ែកុំខាត់កូនជ្រះថ្លាណាស់ចង់ឲ្យបានបន់សងគុណម៉ែផងជួយឪពុកផងក៏លួងរត់ទៅពីដើមសុំលោកបួសលោកមិនបំបួសទេម្ដាយមិនអនុញ្ញាតដល់ឥឡូវនេះបានរត់ទៅក៏បានបួសជាសាមណេរមែនបួសហើយដល់តែបួសហើយទៅម្ដាយនឹងស្វាងយំរស់ស៊ីតាមធម្មតាថ្ងៃមួយទូលបាច់អស់មកបោះព្រុសហត់ពេកក្រុមដើមឈើមួយដេកលក់ទៅគេហៅថាផ្លឹកចំពួកយមបាលដើរប្រមូលមនុស្សពួកយមបាលរាល់ថ្ងៃដើរមើលមនុស្សយើងហ្នឹងពីណាកើតមកខំធ្វើបន់ធ្វើទានធ្វើតែបាបទុកនាំជាអៀតដីពីព្រោះកន្លែងនេះកន្លែងគេកើតមកគេកសាងបន់កន្លែងគេធ្វើល្អឲ្យដល់យើងមកធ្វើតែអាក្រក់ឲ្យប៉ះពៀនលើគេប្រមូលយកទៅនរកវិញបើទិសដៅកងទៅគេប្រមូលទៅមកដល់ឃើញយាយនេះមិនដែលធ្វើបន់ទេចាប់យកទៅតែហ្មងដល់ឲ្យយកទៅថ្វាយយមរាជសួរថាមើលយាយធ្លាប់ធ្វើបន់ធ្វើទានអីទេអត់សោះធ្លាប់ធ្វើសិលអីទេអត់សោះហើយចឹងរមឃើញទៅយកទៅបោះដៅអានោះយកមកបាល់បោះទៅដៅអា100យោយកលេចឃើញភ្លើងនរកអូដូចជាពោលោកកូនណាញ់លោកកូនឲ្យជួយញោមផងការឈូកផុសត្រផ្លែតយកមកបាល់ចាប់ជើងបោះទៅអា1000យោការឈូកផុសត្រផ្លែតទីយ៉ាងម៉េចចេះចាប់យកមកវិញយកមកឲ្យយមរាជសួរម្ដងទៀតថាមើលយាយខ្ញុំសួរថាមិនដែលធ្វើបន់ទេចុះមិនក៏បោះទៅមានផ្កាឈូកត្របានតែខ្ញុំនឹងមានកូនមួយទៅបួសហើយខ្ញុំក៏ប្រាថ្នាថាកូនអើយជួយញោមផងគ្រាន់តែប៉ុណ្ណឹងក៏ផ្កាឈូកត្រទៅ
ជុំរិចបញ្យល់ប្រាប់ថារួចខ្លួនហើយបានកូនចូលពុទ្ធសាសនាធ្វើល្អប៉ុណ្ណឹងនិយាយមានទោសប៉ុណ្ណេះអាចរួចខ្លួនបានអាចបញ្ជូនទៅវិញបានប៉ុន្តែកុំឲ្យមកកន្លែងហ្នឹងជាលើកទី2តែខំធ្វើបុណ្យយមបាលក៏ជូនមកដល់ញាក់ដឹងខ្លួនឡើងវិញមកហៅគេហៅឯងលោកក៏ឲ្យទៅជួយបួសកូនខ្ញុំជឿហើយនរកប្រែតមានពិតប្រកបទៅជួយបួសទៅប្រាប់ភ្ញៀវបន់បួសតែហ្មងទៅដល់ប្រាប់ថ្វាយអង្គមលោកកូននិមន្តសឹកមកលោកកូនឯនោះសភ្នែកតែហ្មងហាហើយញោមមិនមកអាត្មាសឹកមកលោកកូនសឹកមកពេលមិនចឹងសឹកមកបានខ្ញុំកណាពំបួសម្ដងទៀតបានទូលត្រៃខ្លួនឯងផងអូអញ្ចឹងទេបានលោកក៏សឹកមកបួសម្ដងទៀតបួសជាភិក្ខុតែហ្មងដល់តែបួសជាភិក្ខុនិយាយពីខ្មោចអាពុកតាំងពីស្លាប់ទៅដើរទៅលិតខ្ទុះលិតឈាមអត់ចំណីអាហារថ្ងៃនេះបានអាហារទឹកតែហ្មងបានដោយសារគេធ្វើបន់ហ្នឹងអត់ទិផលទៅឯម្ដាយបួសកូនហើយកាន់សិល5តែហ្មងខ្ញុំគិតដែរហើយអញ្ចឹងទីបំផុតទៅបានឋានសួគ៌ទាំងអស់គ្នាដោយសារអានិសង្ឃបំពុះអញ្ចឹងបានជាកតុយសត្រាហ្នឹងមានពីអាត្មានោះវាខានសំដែងយូរភ្លេចអស់ទៅកតុយនេះគេថាសម្ដេចភគវីស្ដេចស្ដែងទេសនាគាថា4បទថាភិក្ខុអើយចូលគ្នាយើងផ្គត់ស្ដាប់ធម៌កំណត់ថតនោះណានរូសពបរោសធាស្រេចស្រោបំពោះទាសាបានជាសាមណេរបាន4ប្រការមួយសោតបានជាភិក្ខុនោះនៃបានផលចំហត់8ប្រកបប្រសើរទៀងក្រៃរីអ្នកដូចជាស្វាមីនោះនៃបានសោយផលថ្លៃប្រពៃពេកហងហើយណាមានចិត្តសទ្ធាខ្លាំងពិតបំពោះកូនប្រុសសពបរោស្នេហ៍ស្នងជាសាមណេរអងបានផល8បានឧបសម្បត្តិឡើងជាភិក្ខុក្មេងសិលសំប្រពៃនោះបាននឹងសដីថាបាន16ការផងជានេះជានោះគឺម្ដាយឪពុករមែងបានរួចទុករំដោះនោះផងហើយបានរមែងរួចចាក់ទុកទោសបាបកម្មពៀទាំងឡាយដោយសារអានិសង្ឃនៃកូនបួសណានោះបួសភរិយាបានបនអានិសង្ឃនឹងជាសាមណេរបាន13កាប់ហើយបើបានបួសប្តីនឹងឯងឬក៏ប្រពន្ធនឹងឯងជាភិក្ខុបាន18កាប់បានលោកនិយាយពីអ្នកដែលចង់បួសខ្លួនឯងផ្ទាល់បើយើងនឹងចិត្តចង់បួសជាសាមណេរខ្លួនឯងបានអានិសង្ឃ30សងគឺ32កាប់ហើយជាភិក្ខុអង60សែនកាប់មួយកាប់គឺមួយផែនដីបានបនមួយផែនដីកើតឡើងជាមនុស្សទេវតាសោយសម្បត្តិទឹកនឹងឯងមានបរិវារនឹងអស់មួយផែនដីអញ្ចឹងអ្នកពំពោះគេអាម៉េចអ្នកពំពោះគេនឹងពំពោះកូនគេសោះជាសាមណេរបាន4កាប់ពំពោះកូនខ្លួនឯងបាន8កាប់ហើយបើពំពោះកូនគេជាភិក្ខុទៀតបានអានិសង្ឃនឹងឯងកាន់តែច្រើនទៅទៀតណាញោមហើយអ្នកមកជួយហែហោមគេគ្រាន់តែជួយហែហោមបានអានិសង្ឃមួយកាប់អ្នកមកជួយខ្វល់ខ្វាយខ្នះខ្នែងក្នុងអានិសង្ឃបុណ្យគេបានអានិសង្ឃ17កាប់ទៀតឯណោះហើយចឹងអានិសង្ឃច្រើនណាស់រមែងយើងធ្វើឲ្យយើងរួចចាក់ទុកទោសហើយចឹងខ្ញុំបកករណាក៏សូមប្រម៉ែប្រមូលបុណ្យកុសលឧទ្ទិសចែកចាយផ្សាយជូនដល់អតីតសម្ដេចព្រះសង្ឃរាជសម្ដេចព្រះក្សត្រមហាក្សត្រយានីដែលបូជាពលីជីវិតដើម្បីបបផែនជាតិកម្ពុជាសូមឲ្យទទួលអត្ថមនុញ្ញផលអំពីកុសលផលបុណ្យនេះអតីតព្រះសង្ឃអាចារ្យគណៈកម្មការគ្រប់វត្តគ្រប់អារាមព្រមទាំងពលទាហាននីតិហានទាំងអស់សូមឲ្យបានសម្រេចអត្ថមនុញ្ញផលដោយសេចក្តីប្រាថ្នារួចចាក់ទុកទោសឯអ្នកនៅរស់រានមានជីវិតសពថ្ងៃនេះមានប្រគុណម្ចាស់គ្រប់ព្រះអង្គញោមញាតិពុទ្ធបរិស័ទអ្នកមកជួយខ្នះជួយខ្នែងជួយលីជួយសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពេងចិត្តបន្លែផ្លែឈើអ្នកដាំអ្នកថ្លអ្នកស្លុកអ្នកថែមប្រហុកអ្នកថែមអំបិលអ្នកថែមប៊ីចេងទាំងចាស់ទាំងក្មេងជីវវចៈអ្នកខ្វល់ខ្វាយរត់ទុកបំរើភ្ញៀវបំរើប្រសងអ្នកជួយហែជួយហោមជួយអមដំណើរនេះមកបួសនឹងអ្នកចូលចាប់អ្នកផលសំបីអង្គមួយចានលុយ100រៀលមកកាក់ម៉ាស៊ីនបាយមួយវៃសណ្ដែកមួយគួរស្លាមួយចំណិតមួយលូមួយស្លឹកទឹកមួយត្រឡោកអ្នកជួយរៀបតាំងពីបាយសីបល័យមរូស្លារៀបចំគ្រឿងសក្ការៈបូជាទីទូបការភ្ញីប្រាថ្នាប្រយោជន៍ណាពោណាសម្បត្តិណាចូលបានយ៉ាងនោះកុំបីអខានឡើយជាពិសេសកុំឲ្យស្គាល់ក្រខ្សត់តៅយ៉ាលំបាកវេទនាកំពីប្រត់ប្រាស់នៃរាជចាក់ចោលបងប្អូនកូនប្រពន្ធប្តីស្អីឡើយឲ្យបានគុណប្រពុតពធប្រសងជាប្រទីបំភ្លឺផ្លូវយើងផុតទុកផុតភ័យលែងវិលកំណើតទៅនរកប្រែតទេរឆានអសូរកាយលែងខ្វាក់លែងខ្វិនលែងខ្វងលែងឆ្លងលែងលង្កលែងល្ងិតលែងល្ងងចាប់ពីពេលនេះតទៅមុខភ្លឺស្វាងទាំងអស់គ្នារជាតិប្រគុណម្ចាស់ញាតិញោមប្រាថ្នាប្រយោជន៍ណាសម្បត្តិណាពោណាចូលសម្រេចកំបីអខានឡើយការសម្ដែងសន្មតថាចប់អេវ៉ាំងលោកយាយម្នាក់ធ្វើបុណ្យមិនចូលចិត្តសោះលោកក្មេងៗឲ្យតាគាត់ទៅនិមន្តរកលោកចាស់តាគាត់នឹងទៅដល់ឯវត្តអត់មានលោកក្មេងអត់មានលោកអីគេទៅមុនគេចាត់មកបានលោកនេន4អង្គមកមានសោបាកសាមណេររេវតសាមណេរអីជាដើមនោះដល់ទៅមកដល់លោកនេន4អង្គតូចយាយនឹងខឹងតាគាត់ថាផ្ដាស់តែពេលនេះឲ្យទៅនិមន្តលោកទៅយកលោកទឹកកូនក្មេងមកអញមិនយកទេឲ្យលោកអង្គុយកលៀតលបងអញយកទេទៅរកលោកផ្សេងមកទៀតលោកហ្នឹងក៏មិនព្រមទៅនៅកងកលៀតលបងតែហ្នឹងទៅតាហ្នឹងទៅមួយជើងទៀតបានព្រះសិរីបុត្រមកហ្មងព្រះសិរីបុត្រហុចបានឲ្យតានឹងកាន់តា
នឹងឯងដល់ទៅពេលមកដល់ផ្ទះលើកបាតហុចទៅឲ្យប្រពន្ធទទួលបាតចឹងមានរឿងស្រីកាន់បាតលោកតាំងពីជំនាន់ព្រះម្លេះយាយម្នាក់ក៏ធ្លាប់កាន់បាតឲ្យព្រះសិរីបុត្រទៀតកាន់បាតលោកបានអត់ដែលអធិដ្ឋានអីទេអធិដ្ឋានដាច់ដោយហេតុផ្សេងកុំឲ្យទៅលោកកំពុងស្ពាយយើងទៅកាន់បើយើងកាន់ប្រគេនយើងកាន់ដាក់ចង្ហាន់អីបានដល់ទៅពេលព្រះសិរីបុត្រក៏លេចឃើញកូននេនទាំង4នៅក្បែរហ្នឹងអត់ទទួលឡប់ទៅវិញសុំយកបាតឡប់ទៅវិញទៅវត្តវិញយាយហ្នឹងលោកនេនអត់ទៅលោកនេននៅនឹងសិនយាយហ្នឹងមិនសុខចិត្តដេញតាហ្នឹងឲ្យទៅមួយជើងទៀតតាហ្នឹងទៅយកលោកចាស់ឲ្យបានមកទៅមួយជើងទៀតបានមកកលៀនមកឃើញតែលោកនេននៅហ្នឹងលោកត្រឡប់ទៅវិញថ្ងៃចិត្តត្រង់ល្មមមុនលោកមកព្រឹកអត់បានលោកចាស់សោះយាយហ្នឹងនៅទៅរកលោកចាស់អញចង់ធ្វើបុណ្យជាមួយលោកតាលោកចាស់ស្រាប់តែដល់ទៅពេលទៅលើក្រោយនិយាយពីក្តៅឆេវដល់ប្រអិននេះណោះលោកនេន4អង្គហ្នឹងសុទ្ធព្រះអរហន្តណាញោមណាក្តៅដល់ប្រអិនចុះមកដល់ព្រែកាឡាជាលោកមួយអង្គនិយាយពីចាស់មហាសែនចាស់ឡើងកត្រាស្រាប់តាហ្នឹងកំពុងដើរលូហើយយាយនេះធ្វើបុណ្យម្ដងឲ្យឯងដើររកលោករកមកព្រឹករត់បានអីចឹងប្របាណារកលោកមិនបានសោះអីចឹងទៅរកលោកចាស់ឯណាស្រាប់ទៅប្រទះហាលោកនេះមកពីណាចាស់ម្លេះអូម៉ាច់តែប៉ុណ្ណេះយាយអញពេញចិត្តហើយបានលោកចាស់ញោមឲ្យបដើមកចាស់ចុងជ្រុលមានតែដើរអីស្រួលគ្រាផងទាញផងរុញផងមកដល់ផ្ទះអាប្រអិននិមិត្តទេលោកហ្នឹងនោះមកដល់លោកតាហ្នឹងឃើញតែលោកនេនតូច4អង្គហ្នឹងមិនទៅឡើងអាសនៈខាងដើមមកធុលិតជង្គង់ថ្វាយអង្គមលោកនេនហើយទៅអង្គុយពីខាងក្រោមលោកនេនទៅទៀតស្រាប់តែយាយនឹងបន្ទោសងាប់តែពេលនេះឲ្យទៅមុនលោកមិនយកលោកល្អយកលោកឈួតមកហ្មងហើយចំណាស់តាទៅថ្វាយអង្គមចៅអញ្ចឹងលោកឈួតហ្នឹងដល់ហើយអញ្ចឹងដល់ម៉ោងឆាន់ដល់ហើយចាប់ទាញលោកនឹងចេញអូសដៃលោកនឹងចេញឈួតអញ្ចឹងក៏មកចូលផ្ទះតែចាប់ទាញដៃលោកតានឹងមកខាងម្នាក់ឲ្យវាឯងចាប់មកជាហៀងខ្ញុំចាប់មកជាហៀងចាប់ទាញដៃនឹងទៅទាញមិនរួចសោះឲ្យគាត់ខ្លាំងម្ល៉េះទាញអញ្ចឹងទៅលោកតានឹងកវិសដៃបន្តិចទៅផ្លោងទៅតាមពិតប្រអិនទេដល់ថ្ងៃចិត្តត្រង់ទៅហើយក៏ស្រាយណែក៏ប្រគេនចង្ហាន់លោកដល់លោកនេនទាំង4អង្គហ្នឹងទៅក្រោយពីប្រគេនចង្ហាន់រួចអស់អញ្ចឹងទៅញោមឲ្យលោកនេនឆាន់ទៅហើយមួយអង្គតាមប្រហោងអានៀបទៅក្រមភ្លុចមួយអង្គទៀតតាមប្រឡោះក្បឿងទៅលើបាត់មួយអង្គទៀតតាមប្រឡោះអញ្ចាំងប្រុចមួយអង្គទៀតឃើញគេទៅអស់ហើយរកប្រឡោះណាមួយចេញប្រុចទៅបានគេនិយាយនឹងឆ្ងល់ហ្មងកាលមកឡើងតាមកម្មជាដើរឲ្យត្រួតបុលទៅវិញទៅតាមប្រហោងអានៀបតាមក្បឿងឯងក៏ប្រកែមិនលោកនេនអស់ហ្នឹងតែចេះបាននិយាយនឹងភ្ញាក់ខ្លួនថាការសម្រេចគុណធម៌វាមិនមែននៅលើចាស់នៅលើក្មេងទេមនុស្សចាស់ខ្លះតណ្ហាវាធ្លាក់ចុះស្រាប់ទេគាត់អស់អារម្មណ៍ទៅហើយហ្នឹងបើតាមតែគាត់នៅកម្លាំងមិនស្រួលឈ្នះគាត់ទេហើយខ្លះនោះឧបមាថាក្មេងសង្គ្រាមខ្លាំងក្មេងហ្នឹងហ្មងអ្វីប៉ុណ្ណេះកំពុងលឺបាសកំពុងចង់មានកំពុងចង់បានកំពុងចង់សបាយមកកាត់ចិត្តមកបួសបានហ្នឹងហើយអញ្ចឹងព្យាយាមធំណាក្មេងមានព្យាយាមធំជាងចាស់ហើយចាស់គាត់មានតែចង់រំអីគាត់ចំណាស់ប៉ុណ្ណេះហើយបត់ក្មេងឥឡូវញាប់ជាងឆ្កែអេសទៀតអញ្ចេះនោះទៅទ្រាំដីទៅ2បត់3បត់ធ្លាក់អណ្ដាតដល់ទ្រូងយល់តែអណ្ដាតឥឡូវហើយបាក់ថ្មិញអស់ទៅហើយបើចង់ទៅច្រៀងការ៉ាអូខេអូហូរតែទឹកមាត់នឹងស៊ីតស៊ូតចេញខ្យល់មកនឹងឆក់លូតកញ្ចាញ់ជែកតែទឹកក្បាលមីក្រូគេនោះហើយចង់ទៅឯណាហើយចង់ទៅដល់ទៅវាយឌីស្កូឯណាគេវាយកុំឈ្នះគេដែរហើយចឹងញាតិញោមពុទ្ធបរិស័ទចាស់ហ្នឹងមិនមែនថាបង្អាប់ថាមើងងាយទេក៏ប៉ុន្តែចាស់ខ្លះមិនដល់ក្មេងអញ្ចឹងទៅដែរអាងទៅប្រកាន់មាននេះធ្លាប់ប្រកាន់អាម៉េចអញ្ចឹងអាខុសក្បួនអាខុសកពីអីក៏មិនដឹងទេលោកតាខ្លះមិនដឹងថ្ងៃចូលភាសាថ្ងៃណាមិនដឹងបវារណាចេញភាសាគេធ្វើអាម៉េចផងហ្នឹងបួសគេក៏បួសមិនត្រឹមត្រូវឲ្យសិលគេមិនឲ្យមិនត្រូវផងប៉ុន្តែអត់ទេសុខចិត្តរឹងសោតទាំងខុសទៅចោះសីមាគេអីចឹងឯងបល័យមិនច្បាស់ហើយថ្មិញបាក់ហើយនៅតែបខំចង់លយចង់យកមុខមាត់អីទៀតសោតទាំងតែចេញបល័យមិនច្បាស់ក៏មានចង់ក្រាលកឋិនសោតអាបល័យកឋិនហ្នឹងពាក្យបល័យនឹងមិននឹងច្បាស់ផងគេជួយប្រាប់គេផងអីផងអីចឹងទៅឃើញមានបញ្ហាច្រើនដែរឯលោកក្មេងក៏មិនមែនល្អទាំងអស់ដែរក៏ប៉ុន្តែការទទួលបុណ្យនេះបើយើងគិតមើលទៅការដែលបប្រតិបត្តិកំពុងប្រឆាំងវ័យប៉ុណ្ណេះកំពុងចង់សបាយកាត់ពីសបាយវ័យប៉ុណ្ណេះកំពុងចង់មានមិត្តភក្តិដើរលេងរៀបការអីសពយ៉ាងអត់ទេកាត់បានវ័យប៉ុណ្ណេះកំពុងចង់មានបានគួរទៅរកស៊ីចិញ្ចឹមម៉ែចិញ្ចឹមឪឯងកាត់មកព្យាយាមរៀនធម៌សូត្របានញោមណាខិតខំអញ្ចឹងដល់អញ្ចឹងទៅយាយនឹងគាត់ភ្ញាក់ខ្លួនការធ្វើបុណ្យលោកនេនមានគុណធម៌
Sẽ tập bên lục nên tập đo vọt tới kỳ xu thầm mạch hơi lục nên lục nên tập nào prap thay dây nắng ọt phom môn ai tới từ tua chừng hắn tha anh còn không ai từ tôi từ ta ở trong nên anh khăng đấy nhom cả ná ọt khăng đấy sẽ tập bị khâu tới hết nên uất vì mình đang mình khăng không ai tận năng nam khăng nên dây uất từ phát đăng đo pre thà bỏ ấy lục nên nắng dây uất đó uất ở đây mình nuôi thom bán pong prap tha pre harahon mình miền uất ở đây mình thom thế pre harahon lúc on để dây uất thếไอ้จังบ้านไปเขาเนี่ยโคลนทันเน้นนั่งสำรัจอารหอนอรหอยเนี่ยยงกันได้ไอ้จังบ้านมีเรื่องราวจังอ่ะเอาเยื่อเฉียดทลานิมนต์โลกก็มาเอาประกายประกันถัดจ้าถักเมงปันแต่ยินโยมคลากอดประกันเจ้าเต้มาปีกอดจองรอบอ่านโดยถ้าบนทมดมไอ้จังเต้จองบ้านลูกจ่าเรียงทมดมจังนั้นนะปันดานั่งมาปีกิจจ้องทมดมได้คือมันจ้องบ้านบนในปีผัวหาเรื่องบนเวียนแม่เนยทมดมไม่เนยเลยชัดไอ้ใบจัดแกเอาลงเน้นมั่งก้อยกาตุกไอ้เนี่ยจองบ้านจ้าเอามาตันเน้นอ่อนจัดติ๊กแหลกบอลมันติ๊กมาทีเฮ้ไอ้จองบ้านไปโคมวยเน้นมวยเลี้ยงเอาสตันเน้นมาตั้งปีแหลกบอลมากระติดถ้าเบอร์แกเอาประมาณมาเตยออปนังอันนังบ้านบอลเป็นรอให้เรื่องแฮดนี่การล้างในทางไงซอกเป็นบอลไม่ดอกปรามการ์ดใครพิษาจังบ้านจะยืงนักดอลปองก็โซดนังไอ้จะจำน้อยตีมุยมันบานลมอัดเต้ปีเรื่องปวดผวดผัวทลอบสำได้รู้ยาวจังจำน้อยตีปีนักดอลปองบ้านตราดังลางเปลปองเจนtựบัวตื้อสะละบองทัวตกระเกเรยาอดจึงหันแต่เนยจะมวยปุเปรียมอาลาระตะบอตะกะตะบอคือครูน้อยหลุมบะสอบยางถังอ้อดำใบเอาแต่บานตราดังเนื้อแต่มันตราเนื้อแต่รอทอมันคืนเชี่ยยิ้มสอบแบบยางปันเจเวกี้เดเตอร์ผมราหนึ่งปองหล่อโหดรถเจ้าวิ่งถังอ้อคืนแต่ปองเศร้าจึงหันวิ่งปองเชี่ยยิ้มจ่อตึกตรำตึกก็มันตราหาทั้งไงก็มันตราอดจึงหันก็มันตราอดต่างหามก็มันตราเสียตาเลื้อยชันจึงหันวิ่งนักทะเลงตราให้แรงกรุบอะรถบาดอ้อปองเชี่ยยิ้มระโหดดอลจองคราวสมัยทั้งไงมวยนู้กงเนื้อคร้อมดามชรีวิจัยดอนหนึ่งดามชรีมีนรกอะไรนาตาเนื้อตะนังเทวดาเนื้อตะนังเฮ้ยกีตใบบนปากกายนะกีสมโกนไอ้บ้านเนียงโซเชียตาได้ขมิ้นโกนซอตสมแต่นังถ้าเบิกบานโกนหนึ่งเรียบปรีกาทวายมันอยู่ประมาณเดียบานโกนแมนมันตอนแต่เรียบปรีกาทวายเต้ในโรงจำเปลยูโกนคือยูสกอลบอสเป็นกำลังระหายเปลได้นักเคยจะเปะตำนอนมันตอนเลี้ยก็เอาเตียใส่นั่งแต่บอกกับลายนั่งเตอดังใบยอต่างวายถึงทวายเสียปฏิเสธมาดอลเคยฟ้องกงเนยกับเมิ่มสะอาดนะรถพึ่งแต่วิ่งทันนั่นเนียงเชื่อมาจ้าเทวดามองกุยจำได้ให้สโลดล้างเนี่ยเงินนอกกับบ้านรีบจอมจำในอาหารนั่งตูมาดอลเคยฟ้องยีเทวดาปังหันคลุ้นในจมมนุษย์สะอาดไปหาเปรียงสะอาดนะนุเทวดาปังหันคลุ้นได้จังฟ้องก็ทาธรรมะแม่น่ะแร่น่ะตาเทวดาแร่เฉยไอเตจิเนี่ยบัวเพยคลาดกาการสลับเบเนียงเมียนจัดดาวเสถียรเฉยทลาแม่นทวายมาจ้ะจังบานเนียงหนึ่งทวายฟ้องปูดปันกรอบธนาบานไฟสะปมบุญปมนูดใจดอนน่ะเรียบแต่ตัวนั่งตัวเตี้ยจะตะเล่ากับบาปอันเนี่ยปอันนั้นโยบาดแหละบาดโรบาดอัดเคยดอยแต่โรบาดอัดเคยเนียงสุจีตานั่งทักขมอยปะบ้าปะกินตั้งพีนั่งแต่มองอ่ะใบยืงสดไงถ้าโดยจิตทางแต่โดยจิตทางจังอ่ะปะกินแต่ตั้งนั่งแต่มองตั้งอ้อนะฟองปูดบานไฟสับปมวนปมนูดชันรูดสลัดการพีนั่งแต่บอกขนมตึกซองมือเบื่อทำงานบานตราแม้นตัวไม่พิงได้ประชาตึกไปจ่อตัวเลื่อนพังได้ประชาตึกตัวแม้นฟองดังทำมุกกระตราดังอ่ะฉลองตึงนั่งแต่ตราวอีกข้างไหลตึงนั่งชมัวทานในร้านเจรีบานเยียงเตยจูบหนึ่งซาไทยอย่าเปรียมตะเกณฑ์สบายบานผมใบขดับแต่ดอดามปูมวยเนาะดอกหนึ่งขบายหมดตึงคือดามปูได้ปองตราดังหนึ่งไอ้จุ่มง่ายไปหาจีพีโดยแม่ปีหมดตึงนู้ปองรอกระไลกราลดักขังเล็ดมือตึ๊ดใดมันสะอาดดักขังชื่นกระเฮงกระหงดักขังทบงโดยที่มันสมาเมียนขังกาดดามปูได้สมากราลเพลสเสียแต่พ่อพลังพับเจนเมาตะหมองสองลางกงเรือพลังนั่งสัจจาทัดทานถ้าเบอร์เหมือนบานตราเต้กงแต่นั้นตอละสวัสดิ์อ๋อหมอ
ตัวใบสัตว์ใบเชียมแต่ใส่โฮเจนผิดล้วนทำไมก็ได้แรงจ๊อกฮะก่อนแต่ปันแน่ดังแต่ดอลมีเรียที่รีได้จีตัวเมียเนยประน้ำมิตาภาษาบัตไทยเนาะมันแมนเมียแก่แลโดยเกทานุเตตามปัดเมียแก่แลท้องเมียแมนแตนท้องเมียนั่งเนยประน้ำมิตาภาษาบัตไทยเนาะเลือกปลจ่อเมาปีพรัวปองเชียกอทำเมียนั่งบานตราเชียประพฤติบุญรอปีเปรียเสียอาไม่ไตรเตอร์นี่โยมนะประพฤติบุญชิมทอมาสาไม่เมียนั่งดอแต่เลือกมาแต่ดามโยปหลังแต่ดามโยปหลังถ้าปลังนั่งระบอบเกยกิเมียนสะไซที่สะไซเกยจรานักโกนแต่เห็นเกยมอคลานุคลุนจีมนุษย์ขบาจีสัตว์คลาคลุนจีสัตว์ขบาจีมนุษย์กันได้กันลมเป็นเครื่องปะหาซอแปดอย่างกิสไรอ้อยแต่หังทำเมียนั่งระบอบแน่ถ้าปลังนั่งระบอบเมียเท่ปลังระบอบเมียเท่ไอ้จังกีมอแต่ดามประพุทธปลังนั่งชีระบอบปองการล้างโดยบารมีปองคอมสันสมเบอร์สันจิตาปลังระบอบปองเมียนไซจิสะไซปองมันเมียนสะไซไอเต้ปองนักธาเตียนบารมีได้ปองคอมสร้างแต่งบาลมานสมเลือกตกจ่อสมนี่ยี่แต่มวยเต้คือขนมกำนาชีเวสันดอเฟลปองเอาเตียนได้โจตักมาเลิศได้รับแต่ใดนึงรึงคือจังไม่ในทัดใดดังคลุนจังเมียนแต่ใดนึงก็จะสะไซก่อนนับปนนะใดใส่จะมองใส่ทาขยมเชี่ยสะไซปลังนั่งเชี่ยระบอปองแมนขยมเชี่ยสะไซขยมเชี่ยสะไซแต่หังเชี่ยสำแรงใส่ทิศไอ้จังไอ้บ้านยืนคืนกลุ่มนูกับแรงจันเมียนั่งเกดาปะฮอสดำจึงออลจอกเราปะฮอชเวงดาเลอปะบาดปะฮอสดำจึงออลจอกเราเมื่อกี้เมียนรูปเนียงหินชบดเสาะนังอันนั้นเกทานเนียงหินนั่งคือเนียงกงหินพะทอนี้กำนานทับแผ่นใดนั่งที่มนุษย์ไรที่โปรกาลไรสำเร็จเจียการะมนุษย์ไรจังบ้านมีชัวเรื่องรายนังเมาดอลแต่เมียนั่งจ่อจันเตยโยมาเมียนเรื่องรายจันโกนเมียจันไอ้นั่งเปียปอนแต่นั่งเรื่องเก่งไรได้ดอลแต่เมียเลือกปลมาเถื่อไอ้ปองก็มันชนะไอ้ก็มันชนะจ่อจันปองเตยยี่ปีก่อนแต่เมียเลือกปลมาบังก้อให้ปุ่มบุญปากกาเตวดาแต่เนยกินเมียจ่อลิงเทวดาคลาเตยปูนประพกเอาตะกอมาเมื่อเลยเอาละห้องกินเมียจำมือโหเมียเลือกตัวมาไวสิตีให้เนี่ยคลาชงอลายจบเตียนเนียงสจีตาในไปหาใบกะโลไปน้องบ่มีรอบยุ่งมันจะย่อร้ายเกทาอะมนุษย์เตเมียแมนมนุษย์เห็นนะโดยขนมใดเลยใดนึงเมียนสัตว์ขมเอาสัตว์แปรสัตว์ปรีไปยังมือมันเคยอย่างจังมันดาวชวนยังงอร้ายแต่ปูนนึงมันแมนมนุษย์เห็นนะปูนนึงมันเมียนรูปประกอบดาวยังไอ้ปนเมียนในขนมลำหอนึงเมียนชรานะแต่บ่เอายังเคยดาวชีมันรู้จะเลยโดยแต่ขมเอาลงยังแมนลงต่างออกนี่นั่นลงนามันเนี่ยเคยตอนนั้นดาวจังเตอเสียบแต่เมียจ่อจันบ้องเทวดาใส่แต่หังเป็นเมียมอแต่หมองเทวดาใส่ถ้าปองชนีหายได้ยังโยมมาทั่วจิปุถีไปใส่เนี่ยใส่เมียเตายังมีรัศจะเปะปาเปะมาเตาปราชิโยนุประพุทธเมียนใส่ปองชนีหายเมียนเจ็ดบาปจันปองหายเสือใจเป็นเลือเมียเทวดาคลาปูนเนื้อปิดบงใส่ปิดบงเทวดาปูนเนื้อตัวโปกข้างเชืองใส่ปิดเชืองมาคลาอาดกอจันปิดโปกใส่เกงไงได้แต่หังเป็นเมียจังอ๋อยี่ปีกาทะเลมอลังโปรงเพียบกามเตียบอสโซสปรูเรียเป็นเมฆมาแต่มองกาชุกดอกจันปีขนมใดมาก็เมียนดอกสมยองปีเลือเมฆมาก็เมียนเสียบแต่ลูกโกลูรุนเตียก็ครุบก็เกรงแผ่นใดก็ครากรุมเปิกยอดดามเชิญหน้าก็จันกาได้สัตว์กระปงตาหาเลือเมฆจ่อมอยใดถึงอ๋อเนี่ยกระปงกระทัวตำนาตามตึกตะดอนโกกอ๋อลิงตึกสมดกระปงอไพรพลัวมือเตอพระไอมมนุษย์ขวาเสียบแต่เมื่อเคยสัตว์นรกกระปงแต่เงือกเสียบแต่เมื่อเคลียเคยสัตว์กระปงร้องตกเวแต่เนี้ยสลับแต่บานซอกรูลพนมจังลายเอาปอสับสาตุกาดอลปองเอาลมต้นพนมใจเอาติดสลับแต่โยมอยลูโซสำเร็จเพลงตับแต่หึงเป็นเมฆทวายปองปะพวกเตปดาเล่นเพลงตับทวายปองปะพวกเนี้ยโยตึกมาเปรียปองปะพวกพรมโยกาตำเละรูโรยทวายปองก็กระกระเกรียงออกจานะพวกเยะพวกกันทุบพวกเนี้ยพวกกรดใส่แต่หึงกองเป็นเมฆเอาปอสอบสาธุกาปองบานตระนึกน้องทั้งไงปุดเป็นบรมัยแค่ปิศาชนามรกาเป็นโนหายหายออกจาโยมนะหายออกจานะหายออกจาก็กระกรุมเปิกบานจะยืงนักเคยท่ารมลึกดอลกาลปองบานตระนั่งยืงทัวปิธีปุดเทียปิไซยืงเมียนกาพองเมียนเพลงพองก็กระกระเกรงเนาะโอ้โยมยึดปุถบรศาสตร์ได้หายนังไงยืงเพื่อบอลปิศาโบชีนึกดอลเปลได้ปองบานตรานั่งปิภพโลกยืง
កាលសម័យដើមឡើយប្រៀបដូចជាដុំដីមួយដែលមានព្រៃដោះទ្រុបទ្រុលហើយក៏មានជីវិតសត្វកើតនៅលើហ្នឹងងងឹតសូនសងបានពលឺព្រះសូរិយាមករះហើយលិចរះហើយលិចមិនដឹងថាមនុស្សនឹងធ្វើអំពើបែបណាសុខបែបណាចម្រើនម្លោះហើយធ្វើអំពើកម្មខ្លះបាបធ្លាក់នរកតគ្នាខ្លះប្រព្រឹត្តនេះប្រព្រឹត្តនោះសាងកម្មវិរិយមិនចេះចប់ទើបតួអង្គពពោធិសត្វឧបដឹកឡើងក្នុងលោកដោយបញ្ចេញវាចានឹងតាំងប្រាថ្នានៅក្នុងចិត្តគ្រាន់តែនឹកក្នុងបតីប្រាថ្នាថាឲ្យបានត្រាស់ជាពុទ្ធអស់9អសង្ខ័យផែនដីបញ្ចេញវាចាប្រាថ្នាថាឲ្យបានត្រាស់ជាពុទ្ធអស់7អសង្ខ័យផែនដីក៏លុះព្រះអង្គបានទទួលព្យាករពីសមេតតបោះនឹងបញ្ចេញកាយផងវាចាផងប្រតិបត្តិប្រព្រឹត្តកសាងសន្សំបន្ទុំបារមីដើម្បីត្រាស់ដឹងជាព្រះពុទ្ធនៅអស់4អសង្ខ័យមួយសែនផែនដីទៀតតស៊ូលះបងចោលទ្រព្យសម្បត្តិលៀបយោះតកូលញាតិភូមិផងរបងជាមួយនគរយោស័កតំណែងទាំងអស់ទោះបីលះបងទ្រព្យសម្បត្តិកេអកយ៉ាងណាក៏សុខចិត្តលះបង់ឲ្យតែបានត្រាស់ជាពុទ្ធរហូតដល់លះបង់ជីវិតទៅទៀតចំណាយជីវិតតស៊ូសន្សំសាងបារមីឲ្យតែបានត្រាស់ជាពុទ្ធមកយកធម៌មកចែកចាយផ្សាយជូនដល់សត្វលោកជួយចម្លងសត្វឲ្យផុតទុក្ខរហូតមកដល់ជាតិចុងក្រោយឧបដឹកឡើងមកក្នុងដែនដីនៃពិភពលោកស្រុកមនុស្សនេះនៅក្នុងតំបន់នេប៉ាល់ឥណ្ឌាខាងជើងបានឧបដឹកជាតួអង្គព្រះពោធិសត្វដែលញាតិញោមតែងដឹងហើយនៅក្នុងនគរកបលវត្ថុជានគរដ៏តូចនៅប្របតាមស្ទឹងទន្លេរ៉ាប់ទីដែលបក់អង្កាញ់មានប្រភពទឹកមកពីភ្នំហិមាល័យចុះមកនគរដ៏តូចនោះហើយគឺជាទីកន្លែងព្រះអង្គមកចាប់កំណើតជាបុត្រារបស់ព្រះបាទសទ្ធោទនៈប្រសូតឡើងមានលក្ខណៈដ៏អស្ចារ្យណាស់ដោយមានទេវតាការពារតាំងពីនៅក្នុងផ្ទៃហើយទេវតាថែរក្សារហូតដល់ទៅប្រសូតមកពួកព្រាហ្មណ៍ពួកហោរាទស្សទាយថាសុទ្ធតែល្អទាំងអស់គេរើសនៅព្រាហ្មណ៍តែ7 8នាក់ទាយប្រកែជាងគេទាយពីផ្លូវគេថាបើនៅគ្រប់គ្រងស្រុកមនុស្សប្រកាសជាបានជាស្ដេចចក្រពត្តិប៉ុន្តែបើទៅបួសនឹងត្រាស់ជាពុទ្ធសទ្ធោទនៈហ្នឹងមិនចង់ឲ្យទៅបួសទេមិនចង់ឲ្យទៅជាពុទ្ធអីទេចង់ឲ្យនៅគ្រប់គ្រងទ្រព្យសម្បត្តិវិញអញ្ចឹងហើយក៏បានសួរហោរាទាំងអស់ថាម៉េចបានជាចេញទៅបួសថាមកពីព្រះអង្គឃើញទេវទូតរួចស្អីទៅទេវទូតថាមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ហើយកុំឲ្យឃើញឯសោះចាប់ពីពេលនោះមកបិទអស់ហើយក្នុងព្រះបរមរាជវាំងស្រីស្នំក្រមការអ្នកបំរើណាចាស់ដូរចេញឲ្យអស់កុំឲ្យពោធិសត្វឃើញខ្លាចឃើញមនុស្សចាស់ក្រោយពីរៀបចំអភិសេករួចស្រេចបានបុត្រពេលនោះឯងព្រះអង្គមានបតីអបសុខចង់ទៅតតសួនធ្វើដំណើរទៅបារមីរបស់ព្រះអង្គដែលបន្ទុំយូរនោះក៏បដល់ពេលស្រាប់តែទេវតាហ្នឹងមកនិមិត្តធ្វើជាមនុស្សចាស់ហេតុតែមិនដែលឃើញមនុស្សចាស់គ្រាន់តែចេញដំណើរទៅអាមាត្យឲ្យគេបិទផ្លូវទាំងអស់កុំឲ្យមានមនុស្សចាស់នៅពីមុខស្រាប់តែឃើញមនុស្សចាស់សួរឆានៈថានេះស្អីគេឆានៈថានឹងមនុស្សចាស់មនុស្សចាស់នឹងអ្មេចទៅថាយើងនឹងក៏ចាស់ព្រះអង្គក៏ចាស់ទូលបង្គំក៏ចាស់អនាគតទៅចាស់ហើយចឹងទាំងអស់គ្នាអូអញ្ចឹងយើងក៏ចាស់ក៏បៃតាយើងក៏ចាស់អញ្ចឹងមែនទេថាពិតណាស់ព្រះអង្គគ្រាន់តែប៉ុណ្ណេះទៅតតសួនថាឲ្យសបាយលែងសបាយហើយកើតទុកហើយអញទីបំផុតចាស់ហើយត្រឡប់មកវិញបបាក់ចិត្តគិតអស់4ខែឥឡូវ4ខែហើយទៅមួយជើងទៀតស្រាប់តែប្រទះមនុស្សឈឺសួរឆានៈនឹងស្អីគេថាមនុស្សឈឺទៅឈឺនឹងអ្មេចក្រោយទៅពីចាស់ទៅឈឺអញ្ចឹងឯងទាំងគេទាំងយើងចុះប្របីតាយើងឈឺមែនទេហើយតែយើងក៏ឈឺមែនទេត្រូវឲ្យព្រះអង្គឈឺទាំងអស់គ្នាគ្មានអ្នកណាគេចផុតទេប៉ុណ្ណេះលែងសបាយទៀតហើយមកដល់វាំងកើតទុកអស់4ខែទៀតហើយ4ខែក្រោយនេះទៅទៀតចំមនុស្សនោះស្លាប់សួរថានឹងស្អីគេថានឹងមនុស្សស្លាប់មនុស្សស្លាប់នឹងជាស្អីថាស្លាប់នេះហើយដែលតមកពីការកើតតែយើងកើតហើយត្រូវតែស្លាប់គ្រប់គ្នារស់ជិះមិនរួច
ទាំងព្រះអង្គទាំងទូលបង្គំក៏មិនអាចគេចផុតពីសេចក្តីស្លាប់គ្រាន់តែប៉ុណ្ណេះព្រះអង្គនឹកសង្វេគក្នុងបហារតីថាអូអាត្មាអញនឹងស្លាប់លែងសបាយហើយមកគិតពិចារណារកផ្លូវដោះស្រាយ4 ខែក្រោយទៅទៀតទៅស្រាប់តែប្រទះឃើញភេទភិក្ខុសង្ឃដែលទេវតាមកនិមិត្តឲ្យឃើញក៏បានសួរថានេះជាស្អីគេឆានៈក៏បញ្យល់ថានេះហើយគឺភេទអ្នកបួសថាអ្នកបួសនឹងអាម៉េចថាអ្នកបួសនឹងរត់ចេញពីការកើតចាស់ឈឺស្លាប់នឹងណាព្រះអង្គឯណេះឮតែថាអ្នកបួសរត់ចេញពីការកើតចាស់ឈឺស្លាប់នៅក្នុងបតីហ្មងអាត្មាអញមានតែមកបួសទេអីចឹងហើយញោមឲ្យសម័យកាលកំពុងទៅតតសួននោះស្រាប់តែពនាងសរិមហាមេយាពនាងពំពីជាអគ្គមហេសីនឹងប្រសូតបត់ហើយក៏បានឲ្យមហាថ្លឹកទៅសួរព្រះអង្គមើលថាដាក់ពនាមថាម៉េចឯនោះគ្រាន់តែមកថ្វាយអង្គមថាព្រះអង្គអើយឥឡូវនឹងព្រះអគ្គមហេសីប្រសូតបត់ទៅហើយព្រះអង្គកំពុងតែសង្វេគនៅក្នុងធម៌ផងពិចារណាផ្លែតថាអូរាហូតោងកអញហើយពីព្រោះថាកូនជាចំណងដូចរាហូតោងកអញ្ចឹងរាហូតោងកអញមហាថ្លឹកនោះធ្ងន់តិចគ្រាន់តែឮថារាហូតោងកអញស្ដាប់មិនបានរត់វឹងទៅវិញទៅទូលពនាងអើយព្រះអង្គឲ្យដាក់ឈ្មោះថារាហុលហើយរាហុលជាប់រហូតមកបានជាពរាជាបុត្រារបស់ព្រះបាទសទ្ធត្ថនឹងពនាមថារាហុលនឹងយប់នោះនៅមិនសក់ចូលទៅដាស់ឆានអាមាត្យដែលកំពុងតែដេកខ្ជាប់ខ្លួនទៅនឹងកណាត់ម្ដុំឲ្យរៀបចំសេះអាចិនីដើម្បីនឹងចេញទៅកសាងប្រភ្នោះស្វែងរកនៅមុខធរបើកាលណាបានសម្រេចធរជាន់ខ្ពស់ហើយនឹងត្រឡប់មកប្រោសយកធរនោះមកចែកចាយផ្សាយដល់មនុស្សសលោកវិញយកមកចែកដល់អគ្គមហេសីវិញញាតិញោមជាពុទ្ធបរិស័ទទាំងឡាយចេញទៅកសាងសន្សំបារមីបន្ថែមទៀតទៅបួសរៀនសំណាក់នឹងអាឡារៈតបោះនិងឧតកៈតបោះបានសម្រេចត្រឹមតែឈានអភិញ្ញាជាលោកីចេញពីនេះទៅទៀតពួកបញ្ញវគិទាំងអស់ទាំង5នាក់នឹកឃើញថាអញ្ញាកោដាញ់ដែលជាអ្នកបកែចេះផងហ្នឹងក៏ទៅគេដែរថាទៅបួសបង្រើព្រះអង្គបានត្រាស់ទៅជាសាវកព្រះអង្គព្យាយាមធ្វើទុក្ខរៈកិរិយាសពបែបយ៉ាងចែកសង្កាត់មាន3សង្កាត់អធូរពេកអលមមនិងអតឹងពេកសឹងកដាលថ្ងៃក៏មានចោះត្រាំទឹកក៏មានសឹងលើបលាក៏មានសោយអាចគោក៏មានសោយស្មៅក៏មានអត់ដង្ហើមក៏មានស្វែងរកធម៌គេលោមិនបានគេលោបានត្រាស់នៅតែអត់បានទៀតដល់ចឹងហើយព្យាយាមអត់ចង្ហាន់មិនឆានទៀតនៅតែមិនបានត្រាស់ពិចារណានឹកឃើញដូចជាបុរាណលើកឡើងថាព្រះអិននិមិត្តថាដេញជាបៃដេញពិនខ្សែមាន3បើកាលណាខ្សែនឹងរឹតតឹងពេកវាដាច់ធូរពេកមិនពិរោះតតល្មមបានត្រូវក៏ឆ្វេងយល់ក្នុងព្រះចហរតីរួចស្រេចថាអធូរពេកគេហៅថាកាមេសុកាមសខលិកានយោគៈបដែតបដោយទៅតាមកាមក៏មិនសបាយក៏មិនបានត្រាស់តឹងពេកអត្តកលេមឋានយោគៈអ្នកខ្លះទៅដេកហាលថ្ងៃឲ្យស្ងួតកិលេសអ្នកខ្លះទៅចោះត្រាំទឹកឲ្យស្ងួតកិលេសហើយត្រីវានៅក្នុងទឹកវាមានអស់កិលេសអីវាដល់អញ្ចឹងនៅតែមិនបានសម្រេចធ្វើឲ្យទៅលំបាកកាយព្រះអង្គក៏សម្រេចបតីថាទទួលចង្ហាន់វិញប៉ុណ្ណេះបញ្ញវគិរត់ចោលបាត់គ្នាយើងអើយអត់បាយប៉ុណ្ណឹងមិនត្រាស់ផងដល់ហើយឥឡូវមកឆានចង្ហាន់វិញហើយមិនកើតទេលែងត្រាស់ហើយរត់ចោលលែងបង្រើព្រះអង្គព្យាយាមរហូតដល់តែពេលចិត្តត្រាស់ទទួលចង្ហាន់នាងសុជាតាពូតបាន49ពំនូតយកភេទទៅដាក់បដែតក្នុងទឹកបានដឹងនិមិត្តថាព្រះអង្គមុខថាបានត្រាស់ឆ្លងទន្លេនិរញ្ជរីស្ទឹងនិរញ្ជរីទៅត្រើយខាងលិចសាធិយព្រាមប្រគេនស្បូវ8ក្តាប់យកស្បូវនោះទៅក្រាលក្រោមដើមពោធិព្រឹក្សដាក់តនេះទៅដូចជាវាដីមិនសមដាក់តនោះទៅដូចជាដីមិនល្អឃើញកន្លែងមួយល្អដាក់ផ្លែតបលាំងខុសចាំរួចស្រេចព្រះអង្គឡើងគង់លើបលាំងអធិដ្ឋានថាព្យាយាមតលតែបានត្រាស់បើមិនត្រាស់ទេមិនខ្ចីចោះមានលើកតបមកចាញ់ខ្ចាល់យ៉ាងណាក៏ធ្វើអីព្រះអង្គមិនបានសម្រេចតោះរហូតព្រះអង្គបានត្រាស់ដឹងពិតប្រាកដ
ពិចារណាមើលធម៌របស់ព្រះអង្គជាយាមដើម្បីជួយសត្វបណ្ណធម៌ដែលត្រាស់ដឹងឡើងនឹងបើយកទៅសម្ដែងឲ្យសត្វស្ដាប់អត់យល់ទេគេកំពុងតែជឿសាសនាព្រហ្មសាសនាព្រាហ្មណ៍បើអញ្ចឹងតលតែឲ្យពួកព្រហ្មនឹងបែរមករតនីបានសហមបតីព្រហ្មចុះមករតនីព្រះអង្គក៏ព្យាយាមនឹកថានឹងសម្ដែងធម៌ប្រោសសត្វញោមហើយបានប្រោសបញ្ចវគិប្រោសយុសកលបុត្រមិត្តភក្តិទាំងអស់ពេលបានភិក្ខុចំនួន60អង្គព្រះអង្គទ្រង់ព្យាយាមក្នុងបហារតីថាអាត្មាអញនឹងផ្សព្វផ្សាយសាសនាឲ្យទូទៅពេញពិភពលោកហើយចឹងបកើនកម្លាំងបានហើយ60អង្គហើយប្រជុំភិក្ខុមកជុំគ្នាព្រះអង្គទ្រង់ត្រាស់ពាក្យថាចរថភិក្ខវេចារិកាំងពហុជនៈហេតាយៈពហុជនៈសុខាយៈលោកានុកម្មបាយៈអដ្ឋាយៈហេតាយៈមីអេកេនៈទ្វេអកមិដ្ឋៈទេសេថភិក្ខវេអតិកល្យាណੰមច្ឆេកល្យាណੰបរិយោសានកល្យាណੰសត្ថាំងសព្ចាញ្ញណੰកេវលៈបរិបណ្ណੰប្រមចរយ៉ាងបកាសេថៈមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលត្រាច់ទៅកាន់ចរិតគឺនិគមជនបទបរិយរដ្ឋរាជធានីទីផ្សេងត្បិតថាសត្វលោកមានធូលីគឺរាគៈក្នុងផ្នែកតិចក៏មានសត្វលោកទាំងនោះនឹងវិនិច្ឆ័យបើកាលណាមិនបានស្ដាប់ធម៌ទេប៉ុន្តែបើគេបានស្ដាប់ធម៌គេនឹងបានត្រាស់ដឹងចាក់ខ្លួននៅមគ្គផលភិក្ខុទាំងឡាយទៅដើម្បីប្រយោជន៍ដល់មនុស្សដល់ទេវតាបានសេចក្តីសុខសេចក្តីចម្រើនណែអ្នកទាំងឡាយកុំដើរផ្លូវមួយពីរអង្គឲ្យសោះដើរផ្លូវមួយតែម្នាក់ឯងបានហើយដើម្បីចែកផ្លូវគ្នាសម្ដែងធម៌ពីរោះបត់ដើមពីរោះបត់កណ្ដាលពីរោះបត់ចុងប្រកាសនៅព្រហ្មចរិយធម៌ដ៏បរិសុទ្ធក្នុងតំបន់ទិសនោះចុះភិក្ខុទាំងឡាយក៏ត្រាច់ទៅដល់ទៅមានគេអ្នកជ្រះថ្លាស្ដាប់ធម៌ជ្រះថ្លាចង់បួសអ្នកខ្លះថ្វាយខ្លួនជាឧបាសកអ្នកខ្លះថ្វាយខ្លួនជាឧបាសិកាអ្នកខ្លះថ្វាយកូនឲ្យបួសដល់ថ្វាយកូនឲ្យបួសភិក្ខុសង្ឃចេះតែនាំយកមកឲ្យប្រពុតពំបួសកាលពីនៅចិត្តចេះតែនាំមកចិត្តស្រួលសម័យនោះមិនទាន់មានឡានទៅទៀតដល់តែពេលលោកនិមន្តទៅឆ្ងាយអ្នកចង់បួសឆ្ងាយហ្នឹងចេះតែនាំមកទៀតមើលទៅលំបាកទៅទូលសេចក្តីនេះដល់ព្រះអង្គក៏ទ្រង់អនុញ្ញាតកំមហេវទានិតាសុទិសាសុទេសុជាអ្នកបទេសុបពាជាថាឧបសម្បាទេថាមនាលភិក្ខុទាំងឡាយចាប់ពីពេលនេះទៅតថាគតអនុញ្ញាតឲ្យភិក្ខុទាំងឡាយបំបួសកុលបុត្របានទៅក្នុងទិសណាតំបន់ណាមានគេចង់បួសកុលបុត្រនោះភិក្ខុបំបួសក្នុងទិសនោះចុះបំបួសឲ្យចេះប្រកបដោយអង្គ3បានណាទី1ឲ្យគេកោសក់កោពុកមាត់ពុកចង្កាទី2ឲ្យគេស្លៀកស្បង់ស្លៀកស្បង់ក្រងជីពទី3ឲ្យគេទទួលសារណគមព្រះពុទ្ធពធប្រសង្ឃទាំង3ចប់នេះតែប៉ុណ្ណេះឡើងជាភិក្ខុជាសាមណេរក្នុងសម័យកាលនោះហើយចឹងចាប់ផ្ដើមមានគេបួសហើយញោមដល់តែគេបួសច្រើនចឹងទៅវាមានរឿងអ្នកបួសឥឡូវរឿងអ្នកបួសមកដល់ពេលអ្នកបួសនឹងឯងតាំងអភិសត្វដេរិឆានក៏មកចង់បួសព្រះអង្គក៏មិនអាចឲ្យពំបួសបានអញ្ចឹងមានគេបួសច្រើនពេកទៅស្រាប់តែមានតាមួយនោះមកបួសមានកូនតូចមកបួសដែរឥឡូវទៅបិណ្ឌបាតបិណ្ឌឲ្យទាំងឪទាំងកូនគេដាក់ឲ្យឪកូនរត់ឆ្លេឆ្លាឲ្យខ្ញុំផងខ្លាចអត់រត់ពីមុខពីក្រោយដល់អញ្ចឹងគេរិះគន់គេថាយីពួកសាមណៈនេះមិនសមធ្វើអញ្ចឹងសោះអញ្ចឹងភិក្ខុណែមិនសមបំពោះមនុស្សនៅក្មេងតូចអញ្ចឹងសោះដល់អញ្ចឹងទៅញាតិញោមពុទ្ធបរិស័ទល្បីដល់ព្រះពុទ្ធព្រះអង្គប្រជុំសួរដឹងរឿងហេតុបញ្ញត្តិភិក្ខុទាំងឡាយចាប់ពី16ឆ្នាំទៅសឹមឲ្យបួសបើមិនទាន់គ្រប់16ឆ្នាំមិនទាន់ឲ្យបួសទេហើយចាដល់អញ្ចឹងទៅវាមានរឿងរ៉ាវគេឲ្យបួសមនុស្សធំចេះគិតគូរវាចៃដន្យញោមឧបថៈរបស់ភិក្ខុសង្ឃនោះស្លាប់អស់ហើយលីងធ្លាប់ឧបថៈព្រះអានន្ទព្រះសរិបុត្រនៅសល់កូនតូចយំមិនល្ងៅគ្មានឪពុកគ្មានម្ដាយចិញ្ចឹមហើយភិក្ខុសង្ឃលោកអាណិតលោកយកមកចិញ្ចឹមមិនដឹងចិញ្ចឹមអាម៉េចបើអាត្មាអត់មានបាយឲ្យគេហូបអត់មានមុខរបរអីសុំគេបិណ្ឌបាតបានតែមួយឆ្អែតហើយបើព្រះអង្គអនុញ្ញាតឲ្យបួសទៅអានឹងអាចបំបួសបានហើយចេះ
bán còn đăng rương sẽ cái đây ní ạ nó nhạt mà bẹp tiết á bài chẳng bị khổ tăng lai con là bọt na để ai căn đom đây bảo ai hào ban ai buộc bàn này mình chạm bạch đọc vào môi thế chẳng đọc vào môi nó thua bị thang thì ná chào vậy nha tôi phần na cái đấy ai ta ai căn đom đây cục bảo ai hào ban này buộc cho bán buộc tiết ra miền bị khổ không mình mà còn mình nó buộc đai đó là dục tới câu buộc là mù buộc đó là mù buộc tới hợp làng toàn này sẽ dùng mà từng dục khắc liên bài thì khẩu xong chè khoát thật tròn sân nữa chạm prep bờ miền bài chăn tới bờ miền chỉnh han đây chăn nó bờ miền đây chạm tới bàn ba tròn bán chè nôm kia lục sau đây ao cho tô lang tới dùng mà là ngao quanh cả cọt nâng lư tầm năng đo phóng con xua tiết đấy tầm lên xây dùng nâng để hạt non ta bị khổ không anh đó bị khổ không anh liền bài bán cọp cột đằng rương đầu cho nó phải chung bị khổ xong thà mình cà tê còn là bọt na để mình toàn cướp ở dụ trẻ cực cú bùa chỉ bị khổ ở cà tê bán đã phải nhát cho bắp to ta dụ mà phơi lang bán ở bùa chỉ bị khổ ban là nhôm đó có vừa miên cho bắp phải nhát chẳng mau miền nẹt la tới tiết tới ở miền cho bắp chẳng mau tới miền nẹt la tới khơi cái bùa nó sùa là anh sùa men tên bùa tới sùa miền cua xa mà crom nó bờ ao côn từ đến khai ruồi mót bờ ao côn từ thưa cá lại hot cho hot lang ấy côn anh bờ ao từ búa sruol luôn chăn sân là món sruol bàn tình túi sân đó là bàn bùa móc chơi ọt vừa ca nghi ấy so bán còn phải nhát đạn này sai buồn giang bùa hỏi trời cùng pin này sai buồn giang cả tập và cách cả là này giờ cách buồn tiếtในสายบุญตีมวยปันดิเยโลปะโพจะนั่งในสายจะปะปะเชียตัดทัเตจีเวชีเวียงในสายเฮากะระในยาวบัวเฮาเจอแต่ดาวบันบาดดราบตลอดชีวิตตอนใต้บนเมียนเก็บเกณฑ์อัตเรกเรียบเอาชันโดยจิงหันเมียนบนเมียนตีนอาจจะตัวชันบ้านนี่มวยตีดบัวเฮาเจอเปล่าสมพุทธบางสกอลชินเนตปันบางสกอลละใจวรังในสายจะปะปะเชียตัดทัเตจีเวชีเวียงในสายเฮากะระในยาวอดเมียนมาฮือฮามาเลงโมติเตดาวเรือปีกำเนิดสำรามปะปันบาดใดบาดเชือกเบาคู่จิลุดานเดจิทเนจิสบองจิสบายจิตรายจิโป้ปราเตอร์ปันนบเมียนเก็บปะเกนจิโป้จิอาตรายกเลียบตัวบ้านในสายมวยติดรุกขมูลเสนาจะนั่งในสายยปอปะเชียตัดทะเตจิเวจิเวียงเอาสาเฮากะระนายาวบัวหอยเนยตังโกลเชิงดามเชิงดราบตลอดชีวิตไอ้บะเมียนกิจเพื่อกดเพื่อสลาเอาเนื้ออันนั้นซ้ำตัวเนื้อบ้านเชียตรกลีบมวยตีดปฏิโมตเพศเชียงในสายปะปะเชียตัดเตยเวจีเวียงเอาสาวการในยาวบัวหอยตราไทรน้ำแต่ตรำโดยตึกโมดคือตึกโนมโกขมาเมียนมาได้ได้เพลย์กับบานตะเกาดักตรำเด้อจะมวยตึกโนมโกขมาชันอันนั้นดอราตลอดชีวิตตอนแต่บะเมียนกิจปะเกณฑ์น้ำไอเซนเชียตรกลีบตัวชันบ้านเฮ้ยนั่งการในยากัดเตาบ่มปิ้งมันเอาบ่มปิ้งบุญยางที่เมทอนน่ะทอมสำหรับซาบสำหรับมนุษย์มันเอาเพื่อที่มันเอาโพลอุดตระมนุษย์สะท้อนั่งยมนะอันนั่งห้ามจังอะห้ามต่างอ้อดอลแต่ห้ามเมทมไม่จังมันเอาโพลอุดตระมนุษย์สะท้อพองมันเอาลุยจะบอกเกยพองมันเอาสำหรับมนุษย์เฮ้ยมันเอาแซบเนเมทอนทอมพองเนี่ยได้จองบัวมาจำนวนพระตะมองเนี่ยได้บานดังเรื่องตะดาวแผลในเว้ยไอ้จองบัวให้โอ้มกาติโลกองคลาตะแผลเกยบัวนั่งนะเนี่ยเธอแจมวยในของตามชื่อละโหดเพอสปุตกระจาปลาปลาดาวทุลีหายถักบางสกุลเธอตะดาวบันบาดเธอตะไอจังโอ้แรงบัวแรงอย่างหมอแรงบัวแรงออกมาถึงทักดังเรื่องดอลฟองปัญญาฉบับตีดที่เขาหน้าเฮียนปราบในไซเกมนบัวเตอโตเตอบาดไอ้จังมันตอนเอาปราบไปจำไอ้บัวหายสันจำปราบหายฐานุสาสนะประเดียนเปลี่ยนประได้ประดอซ้อนไอ้แจไอ้จังเมียนเนี่ยคลาบัวหายเชลตีดโดยจะสบายชิงหันได้บัวหายปอกหนึ่งวันน้องเวียนเมียนต้มนาตาเฮ้ยนาตาน้องดังเชียบปากแกเธอใส่กี่ที่เอากี่ชื่อรอละไงกี่เจตโยไอมาแซนเมียนมอนเงาเมียนนมนิลเมียนไอจังได้ยังโลกมาออกนั่งทายีธรรมาอันสรูละแมนเป็น
bạch từ na tới đây ta bạch tôm là ta nó chăn ta vô là bao là ta chăn ban mà là hốt thì khổ xong thằng lái ngọt ở chuyện lúc mà ông nâng đai khơi ta bắn bàn tay chăn ấy có thoạt mà lẽ lột mưa thì khổ nâng mơ mài áo lên chăn tầng vai là ta rồi là ngay đằng tầm nâng đo bong tiết bong pa nhạt cho bà quay chung thì khổ xong ọt bàn đấy thì khổ xong là bỏ bà kên miền pi bài là bỏ na cả lòng phong có to là cái bà kên to đầy sân bởi cái mình bà kên to đầy thế chăn ọt bàn ấy ai chẳng nhôm chạm tục cho là bỏ na bà kên cả lòng phong có lục liệp cả lòng phong có hào tha ai cho tới cả bồ đề phúc to là bà kên to sân trầm trâu tam hạt ta ba cất pi lục máu nó so cho nó mà hạt mà chả am pi mục lục pi hạt rọt từng lục mà hạtในขนมประเดกหนาสขาบดที่ประเจธาประเดกหนาสขาประเทศอาถรรพ์ยหัตตปาซาปิเข้าประเทศนวเสนเวติตาปูบรรดากอบใบเฉียบทาหัตตบานในกาประเคนปีหัดใบหัดดาวกันละโดยเมียนปิเข้าเฉียบประเทศไทยจอเมาเมียนในตาปีหัดมาจะมามปิเข้าออมาหัดในตอนมาหัดมาจะมามปีเหระบริโภคและบ่ปลาคางใกล้บัดประเคนต่อได้เย่โดยจิตขนาวโดยจิตกระเตงโดยจิตพูยโดยจิตมงโดยจิตจานโดยจิตสลาปรีโดยจิตแก้วเลือกอดชานในเลือกอดเลเป้สลาปรีแก้วนั่งดักแต่ตรำปั๊มมอดดอกจันวิ่งอดกระลองปงก้อนั่งบัดประเคนต่อได้ก็บานได้ประเคนตั้งมอดđó làปัญญาจังtới lúcแต่ในปรีเนาะพลายเชื่อไปตุ่มช้างอดเมนไปนาปะกินเมนากันชิมาลุกเชิกมานั่งกันมาเมกนั่งมอพลายเชื่อตุ่มไปเพราะปั๊มนั่งพลายใส่ดิเฮ้ยลูกอดจังหันท่องให้โอ้ยให้เคยหยาพลายนั่งเลี้ยมอมเห็นหรือชันท่อคนทานนั่งกระลองปงกอได้อดเมนไปนาไปปะกินท้องดังเรื่องดอลฝองก็ทุ่งเต็มมาเว้นเบอร์เมียนเรื่องจังได้อดเมียนกีปกินดาวปรีจังกันเมย์เชื่อไปทะเลมาจังเรื่องชันมองเต้ไอ้แช่เป็นเมียนจังตีดนะโยมนะไอ้จังเนี่ยได้อาจบูฮบานก็แต่เมียนในไซอดในไซบูฮบานเต้นะโยมเรื่องนี้เมียนในขนมกัมปีมหาเวะเพียประมวยปไตรใบดอกขบอกขบายนะเรื่องประวัติประพบตำรอมบานบูกันแน่นั่งอ่ะเมียอดในไซบูฮบานเมียนเนี่ยลักกิโปลอวดเกิดเคยโลก็เกิดทั้งนั่งบูใส่เต้อันเบอร์ทาบูมันสักเต้ไม่อาจบูมาชนำปีสักแต่ได้บูขมเอาไอ้เทพอันเบอร์บานบูละโหดมองใบสักเนี่ยทานจังจูลอยบูมาตัดสังบ้านน้องอดในไซย่อยเขาเมียนบานบัวเท่มันเงี้ยนะโยมตอนแต่เมียนในไซบัวเนาะเบิ่มอดในไซมันเจตบัวกาวแต่นะเปิดจ้องปิ้งมากระพงชนะมาบัวตั้งอ้อยอดเด้ตามวยเนาะลือแต่ติบัวจ่องบัวนะอันจ่องบัวนะแต่ซอมบองบัวเกปีมนมาตังปีปันชีวกีปีเข้ามาปองปีจารณาประมาลมือในไซซันโอในทลอบทเวบอลเมียนบอลโจชนามจุมบันบอลกระทันบอลกาทลอบทเวศาดอกเมียนสบองเมียนสบายไตรจิโปอัฐบริคาอ๋อปีเมียนขบประดาไปก่อนเอเฮปีเข้าไอเตะปีเข้าไอโจจะเอเฮปีเข้าเจ้าไหนโจจะเอเฮปีเข้าเจ้าบานจีเอเฮปีเข้าปั๊บเการุ่ยสระเมียนอัฐบริคาสบองจิโปกรุ๊ปอันนั้นเอเฮปีเข้าดอลตาโนกอดจองบัวมาซอมบองบัวได้บองพิจารณามือเต้าโอมได้ซอตาสาดอกประปันบาดได้ได้เจ้าถือเตียนพองอดได้เจ้าถือบนเมียนสาดอกสบองสบายอย่างเงี้ยจังอดในสายยะอดเมียนี่บองท่ามันเนียลปรีมโจเนี่ยตโรสบองสบายไตรจิโปนังบาดมาจ่อตาทากุดมันอาจมันบัวเนี่ยอดบาดอดจิโปบานนี่ปันได้เห็นไหมรถตัวบาดโรจิโปเฉลยชลาตือเปียจอมาโกเวกาโกนจุลตานังสลับคานบานบัวเต้น่ะที่เขาลอนมอดทำมืออดในไซจังอ่ะตอนไปให้ในตำบานบัวติดนายโยมนะอะไรยืงบานบัวฮะบัวเจสามันเนี่ยมันประบาที่เกาเสาะเลี้ยสบองจิโปแต่ตัวไตรสารณะก็มาจำเต้าปัญญาตาก็กำมือเงี้ยได้ฮะลูกเน้นสะดอบอันสะดอบเดสมาคณีโอ้อดติเพียตาขมเนี่ยเลยถ้าตอแต่ยูเนาะบานสมาไม่เป็นก้าวเก็บบัวเก็บสัตว์เมียนฉบับปีเมคุมปะได้ยินปีเมคุมลางบอลจะวายสรกทอมากาสรกอนุกลสรกโอ้ยตาบัวแต่มันตีนั่งเมื่อแต่โจชนำจุ่มบันในแต่ปะบะแต่เพี้ยมาบัวมาระยะนั่งจะโดนชียังเติมบันเมียนปะได้ยินเมียนชายาไอ้เกย์นี่เก็บบัว
บ้านขนมฉบับกิทามวยเจตนากรรมมวยปัญญาติกรรมบัวจิปิโคสามเณรจิปัญญาติกรรมไอ้เยตาก่อนนะจิเจตนากรรมไม่โยมนะโยมยิดจิพุทธบริษัทแต่งลายอะไรก่อนเรียบรอบปีประพบประวัติในกาบัวนั่งไว้เจ็ดอฮะเรียเจ็ดอเมาไงเรียฮอลบานบัวจิตามเณรมนเกรีไอปีเขาเสพเพลคลาธรรมีนบุญหรือบีบเสพเพลคลาธรรมีนผมใบปนเบนในขนมกางคาไปตาดในอัฐกถาเนาะขนมไดกาเนาะไดการะบปาเดเมานั่นลงทานเนี่ยบัวชีปีเขาเมียนผมใบหรือบีไปเนาะไอ้จังอัตมามบัดเบาสลายชรานี่เปียปอนตะเรื่องกัจบินนี่นั่งสังขารเลือกแรงแต่จ๊อกก่อนตรัวทาบัวนั่งไปจะนอนเปรี้ยก่อนเอาไตรสารณะก้มลางชีปีเขาปนมอยเลยเนี่ยปีเขาซองนั่งไอ้ตอแต่เมียนซองโตตรำตรึดาวญาติจะตดถกรรมวิจ้าปีมุนปองปัญญาดอลตัดดอกองเนาะบ้านบัวบ้านเมียนซาวนะปีเขาโยมมาจองบัวปีเขาหัดตะบ้าตอตัดดอกองบ้านบัวบ้านเฮ้ยเนยสระจุนนะบอสอยู่ขวานโลกมนบ้านเนี่ยมองไงเนาะมองตอนครบดอกองพักองคลาสตักตัวเป็นบ้านไอ้เนี่ยสักบาทไอ้นอสักบาทรอจอรอล้างขวาโลกมาชนะมาบานบัวรอที่แต่มอมตะครบดอกองใบบุญชนะมันบานบัวปีเขาบัวหายอบไปเชียปลาเอาเตยกอลประพุทธดอลเตยกอลประพุทธปองก็สู้ทำปีเขาไม่ก็บัวอยู่มาแล้วไอ้เนาะตัวบันดามาตัวบันดามปีอบไปเชียมาซ้อมอนุญาตประทูประทอยวินัยแต่นั่งเตยเตยปองไงสระนี้ได้กับเฮงกับโฮมนะซ้อมไปเปียสบายชื่นมาไอ้สระนี้กินนิยมงูตึกซ้อมมากินงูตึกมาให้เบอร์กิเมียนสบองสบายใจจีโปกิปรองประเคนจำกิประเคนสั้นจำกิอัฐทานก็มาอัฐทานมุนกิประเคนให้บัวนังตีดเอาปะทอยมาปะจันนะปะเตส้มแต่ตรำปรามองตะบานน้อยบ้านปะองปะทูปะทอยฉบับมาตัวละสอบไงนั่งยืงปะจันนะปะเตแต่ตรำปรามองบัวบานนะปันนะเบอร์มาชำปะเตได้เนินดีบัวบานนี่นะโยมตัวละดอกองไอ้เลยดอลตะมนุบัวบานชาญหอยปองก็เปรนเปลี่ยนบาเตอร์ที่โคแต่งลายยมสาวสดายปองนะที่ยมสาวสดายปองเมียนที่โคจ้ามองเนาะเคยแต่ที่ยมเชิญเฟซสปอร์ตแต่ที่โคปรับที่โคแต่งลายทันในอาวุสาวแต่ยมเธอไอ้ยมเธอสามณะนึงนั้นนะเธอใช่ข้อเพื่อช่อข้อตอนนั้นนะแอบอบลอบานเท้าให้เบอร์อะไรเบอร์โลกน่ะเปลี่ยนแต่บาดแต่ให้มันสรัวแหละฮะจึงเธอไอ้กบานในอัดเมนานามาดักโตยืงเต้ก่อนน่ะปันนังอภิโคซองสังเวชบ้านน่ะเคยท่าปองเปรนเปลี่ยนเติมตอนบานประมาณไงพ้องว่าเมียนปีไอจังการล้างแต่ให้ตำรอบรอยชนำติดศาสนาปองมันบาดบองแต่ให้ก็บ้านจีรีบจอมจองครองจีสังกีอย่างนี้รีบจอมทออาวินัยดาวตัวตัวยกมาหาเทระจิตทมจีเนี่ยจัดใจเราโหตัวละสอบไงนังเต้นายโยมนะศาสนานังเมียนเนี่ยบัวต่อมาจีเรื่อยให้เป็นยิดโยมจองดังปีประวัติเนี่ยบัวปีจะนอนคลายเปรนเปลี่ยนมาจองดังไอชบ้าสัวมาหายังยิ้มมายองยิ้มละอัตมังนาบัวเตยนโกนาคลาดังอ่ะไอ้มายองยิ้มนั้นจีสดายเนี้ยสมอดคองดาวซาสดายเนี้ยทั้งบ้านกันทั้งมาผมบัวบ้านโกเนี้ยทรายสปรามเนี้ยทีนะมาบิเมียเนี้ยนั่งมาแล้วสดายเนี้ยสมอดได้แต่เนยสระเยะนะพี่ดามสระเยะได้สระลังกาเนาะไอ้ดอลกี่เยะกี่เจนทวายได้มาปองไอ้เนี่ยสดายเนี้ยแต่ตรูตราในกลายนงได้กลายนงว่าเนี่ยทัวศาสนาเอาละใบอ่ะแล้วปองดังชบ้าหน้าเรื่องนี่ปัญญาขยมกันนะก่อนนะสังขารมันติดตัวดอลแต่จ้องไอ้บ้านศาสนาสอบทรายเมาครบตีกลายเนี่ยจังเต้กิจัดนะจะนอนทอมเมียสาวจัดใจกิโคซองไอ้แต่ช่วยทรายศาสนาจัดใจเติมมุนนังจัดใจยี่ปีเนี่ยบัวนังสั้นทอมเมียสาวตุ่มนกบำรองพระพุทธศาสนาเฉลียทลานนะขนมพุทธศาสนาปีรอยเก่าสปรัมเติมนมาสกาตีประโสดกลายบองประโสดตลบมาวิ่งพุทธศาสนาใบรอยมวยชนะโจดบัวโคลนไอจีปิเขาบัวหอยก็เมียนจัดเฉลียทลานนะโยมนะเมียนเรื่องราวทาทอมเมียสาวก่อสร้างแจกได้ผมใบเมินบุญพร
ย้ายโจลตัวซัวประโมกลีปอดแต่สะท้ายทำไมจะให้ประเดี๋ยวจะประกนเลยขยมฝองก่อสร้างใจดีก่อสร้างฟืนบนปนังเงียดจัดศาสนาหายเนื้อเท้าโยมไม่มันตอนเงียดเจ็ดเต้ฮะแต่ไม่บานตอนเงียดเจ็ดถ้าตอนแต่เมียนโกนใจบัวเทียดบานคลายจีเงียดเจ็ดระบบเปรี้ยจีเงียดเจ็ดระบบพุทธศาสนาดาวแต่เลือจังก็บานผมบัวโกนเมียนแต่ปีสองกับมาตาไทยไรนักบัวเชียร์ปีเขาในตั้งไอ้บัวมาหันนั่งเชียร์ปีเขาบัวหายไปจูนเอาแต่สอบไซศาสนามหันไทยนั้นเตอร์สไรลังกากลายดำบอนมหายิมเนยกงเนยเรียนโซนนั่งเองดาวแต่สอบไซในลังกาจำนายคางสุวรรณภูมิยืนแน่กิจัดเอาสาวนาเทนงอตระเทหมอบสอบไซในกลายนี้โยมนะไอเตยลังกาโนตีสาวตะดอลช่วยรีบจมวัดว่ารามสำได้ถอยเกสดับกิจยาทลาก่อสร้างสนุกบำรุงศาสนาเสียแต่เนี่ยตรกลังกามาถวายกุ้มซัวมาหันนาไทยมาจ่อยประดัยจิปกุลศาสนาตั้งในขนมปฏิตรกขยมนั้นกรุบกรอนหายเนื้อตั้งในซุปมอมหายเนื้อมาหันนาไทยถ้าอดตอนซุปเต้นะโยมฮะไม่บันตอนซุปต่อแต่เมียนเนี่ยตรกโยมหนึ่งบัวไอ้บอดเมียนเนี่ยตรกโยมนังบัวพ้องสัตว์โลกเมาไปจมง่ายไงนาโลกแต่วันออแต่มันออแต่เฮ้ยที่บ่ายจังตอละเมียนเนี่ยตรกนังบัวดอลจังบ้านเนี่ยลังกานั่งเกี่ยวเอาโกนเกี่ยวกับบัวตีดน่ะไอ้จังดำบอลยืงนั่งจังได้บอดเมียนเนี่ยบัวที่ศาสนามันจวบมัวไม่ตอละเมียนเนี่ยบัวอะไรโยมอบมาเกิดมือวอดอารามเบอร์เนี่ยตรกยืงโจมมาบัวเจ๊ก่อสร้างเจ๊ทายปันนบยนเนี่ยตรกเซงมาบัวเนยมันอยู่ได้แต่กิเตอร์ตรกเกยวิ่งวอดยังไม่มาย่อยเนยตะเตยมันจังไอ้เบอร์จังตัวละเนี่ยตรกยืงบัวไอ้จังก็เก็บบัวไอ้สาวนาเทนงตระเทมาดอลตรกขมายสวรรณภูมิเมียนประเทศขมายประเทศไทยลาวมาเลยอยู่จะดาวเนี่ยเมาตามพลายสมดเกมได้เคยลูกไงมาฮักนกเวียนเมียนเรียขมายเนี่ยไปเจอแต่ลงตักสลับปะตอรอไงไปตื้อขมายเยอะเถอะนั่งเชิงก็อะไรตักจับเชิงง่ายบ่ายจังอะไรตักนั่งเวลามาจับโกนขมายเตรียมขณีจับอะไรตักเอาแต่เห็นลางมาจับโกนขมายจับสำหรับเจ้าเตรียมกับบัตรประธานดาวลมเปย์ยงจับอะไรตักเสียแต่ไงเนี่ยโลกปีอองมาตามหมดกระปงนั่งโยมมากิมได้สควอลโลกเฮ้ยก็หอมให้ปากแกแต่เงาตีปากกอดเจ้าอะไรตักหายเนี่ยมาแต่มองอะไรตักลางมาให้ผู้อะไรตักเมียในนากับบัตรประธานดาวลมเปย์จะบองตั้งเจ็ดปอดโลกจะโลกเรียนใดเรียนชื่อคอทโยมาธรรมะแม่น่ะเรียตักไอเตียธรรมะเนี่ยบัวนะหมอบสายศาสนาสำได้ถอยเกสดับเตยกิโยเตยเนี่ยคลาดักกับบัดดักกับทายดักดาวดักกับบองจ่อถวายกุมบองถวายคลุ้นเจียวบาสะเจียวบาสิกาเนี่ยคลาเอาโกนถวายโกนในบัวเนี่ยคลาถวายได้ก่อสร้างวัดเหล่าต่อมาหยิบโยมในทางกระปงชนังตรกสามากีเมนจีเนี่ยก่อสร้างวัดกลางระเบียงเกได้จังเธอเมียนศาสนาในจวบตัวละสอบไงจังเมาก็สลับเตยบานกาเชียเตบดชมุปัญจสิกขาเตบดเนยทานส่วนเนยสอลโกนเนยสรกมนุษย์เนี่ยชมัวเกาเสียเสร็จไทยกอดล้างมาทัวเจเสร็จไทยดอลละเปกอดล้างมาทัวเสร็จไทยกอดใบกำเนิดแต่มันในไอกอดถาปกอันเป็นมนุษย์ชาวจิตาอันเป็นจิมนุษย์ชาวจิตัวอันเป็นจิมนุษย์ชาวโอ้มกาเตอปกมาได้อันโดนตาอันชาวแต่ชาวอย่างนั้นตัวโยนเลยตัวเทบนตัวเทเตียนตัวก่อสร้างกอดสลาเรียนสเปียนทนอลตีเป็ดติจุยเนี่ยกรอนเนี่ยกำซอดโอ้ขมิ้นไปยาวอัดเมียนบนก็ซอลไอเทสัตว์พวกมนุษย์ชาวอันมันชื่ออันมันเธอไอต่างอ๋ออันซีตรอบสมบัตินึงมาสบายอันขมิ้นชื่อไอต่างอ๋อดอลเปจังเตกอดรีทำกอดมันเมียนสุดเทียมันชื่อเตโยมให้ก็กอดตือบานลางเจตนาเจสิทธิ์ดาวสาเกจ่าเปียปกมาได้มาเฮ้ยดอลสตัดให้เตอประชุมเมียนเทเรียไอเตอโจลเวียงจิมวยเศรษฐีเดตโยมาเตอเก่งเจอเตอสำรักเตอเศรษฐีมวยเนาะเศรษฐีเนาะเก่งเนี่ยเมียนเศรษฐีเจียทลาเกดำใบมาถูกใบยาเอาเมียนตั้งใบเมียนสกอกรามเมียนดะสเปะดะตึกมุมไอชงันนาคือไอเตอตัวพิวเตอสำรักนั่งเตียนั่งเศรษฐีเดตีกิโจลโฮไปเปรียดเศรษฐีนั่งก่อนเห็นโจลงเกก่อนกุยอดก่อนนึกเคยถ้าเบอร์อันโจลตื้อเตียเกแต่อันโฮไปจะเปียเกโดยเฉพาะแต่กิตื้อเตียอันแบบบะดำซองเกวันเนี่ยเบอร์จังอันมันใช้โฮปอกเกได้ก็เอาจะเปียปอกเกพวกก่อนนั่งกำริไอเกดำตื้อกิเมียนดะ
ទឹកខ្មុំគេដាក់សាប៉េគេដាក់ស្ករក្រាមស្ករអំពៅអូយគ្រាន់តែធំក្លិនមកនោះវាឈ្ងុយឆ្ងាញ់ឃ្លានណាស់ប្រពន្ធថាខ្ញុំចេះតាឯងអាមធុបាយយ៉ាស់នឹងខ្ញុំចេះឯងមិនបាច់ភ័យទេបើអញ្ចឹងបើឯងចង់ហូបចឹងមិនបាច់ដេកកើតទុកទេចាំខ្ញុំដាំជប់លៀងអ្នកស្រុកអ្នកភូមិយើងឲ្យហូបឲ្យសបាយម្ដងណាឯងស្រាប់បតានឹងស្ដីឲ្យតែហ្មងយីពេលឯងស្អីប្រុងមានសទ្ធាអីធ្វើឲ្យអ្នកភូមិអ្នកស្រុកហូបអញគ្មានសទ្ធាឲ្យទេអង្គអញលុយអញទ្រព្យអញនាំអស់អញមកទេកុំបាច់មកធ្វើឲ្យអ្នកស្រុកអ្នកភូមិអាហើយបើណាឯងមិនបាច់អ្នកស្រុកអ្នកភូមិឥឡូវអ្នកនៅមកផ្ទះមកជួផ្លូវយើងហ្នឹងហើយអញ្ជើញគាត់មកហូបឲ្យជុំគ្នាឲ្យសបាយម្ដងណាឯងហេអត់ទេខ្ញុំឃ្លានតាខ្ញុំគ្មាននៅណាលុយទៅចំណាយឲ្យអ្នកនៅមកជួផ្លូវណាហូបទេខ្ញុំមិនព្រមទេកុំឲ្យអស់ទ្រព្យបង្ហិនបង្ហើយស្រាប់តែប្រពន្ធនឹងថាឥឡូវអញ្ចេះទៅបើណាឯងមិនព្រមអញ្ចឹងចាំយើងដាំតម្រូវទៅអ្នកមកផ្ទះយើងហូបជុំគ្នាទៅណាហេមកផ្ទះអីខ្ញុំអ្នកឃ្លានមកផ្ទះវាអស់ច្រើនណាអស់លុយអស់កាក់អស់ទ្រព្យខ្ញុំមិនចង់ហូបរបស់គេខ្លាចវាជាពាក់គេហ្នឹងហើយមិនចង់ដាំឲ្យអ្នកផ្ទះខ្ញុំមិនព្រមទេកុំឲ្យអស់ទ្រព្យអស់លុយណាហើយបើណាឯងមិនព្រមទេអញ្ចឹងឥឡូវយើងដាំតម្រូវទៅពីអ្នកឯងហែងខ្ញុំទៅបានហើយណាហើយចុះយីប៉ៃឯងហ្នឹងវាឃ្លានស្អីដែរខ្ញុំមិនដែរអ្នកឃ្លានយីប៉ៃឯងមិនបាច់ទេអើបើអញ្ចឹងចាំខ្ញុំដាំឲ្យឯងហូបតែឯងក៏បានដែរកុំទៅកើតទុកណែយីប៉ៃឯងចង់ដាំហ្នឹងអត់បានទេកុំដាំហ្នឹងអាហ្នឹងក្លិនវាឈ្ងុយណាស់តែឈ្ងុយដល់គេមុខតែមកសុំយើងអស់ឥឡូវហើយបើអញ្ចឹងមកវិញឲ្យខ្ញុំមកដាក់អង្គមកក្តាប់ពីរមកហើយសប៉ិប៉ណេះមកទឹកខ្មុំប៉ណេះមកហើយស្ករអំពៅប៉ណេះស្ករក្រាមប៉ណេះដាក់ឆ្នាំងដាក់អីមកកបិតមួយមកខ្ញុំទៅដាំឲ្យព្រៃយកគ្មានធំដល់ពីណាទេហូបតែម្នាក់ឯងឆ្អែតចាំត្រឡប់មកវិញប្រពន្ធដល់មើលមុខឲ្យតពេនេះរិះរត់ថ្នាក់ហ្នឹងអញ្ចឹងក៏អញ្ចឹងទៅវិច្ចប្រវិច្ចឲ្យប្តីទៅយកទៅដាំឲ្យព្រៃតែឯងប្តីនឹងកាន់កវិតដើរទៅព្រៃឲ្យឆ្ងាយបន្តិចមានស្រះទឹកមួយក្នុងព្រៃហ្នឹងមើលតំណងតំណេះមានណាគេឃើញទេស្ងាត់ល្អណាស់ដាំតែហ្នឹងណាស្ការព្រៃឲ្យស្អាតប្រកាត់ភ្លើងដាំបាយខ្លាច់ធំដល់គេញោមហើយពួកឪពុកជីតាទួតតាលួតដែលកើតជាប្រអិនកើតជាទេវបុត្រនៅឯលើអង្គុយមើលពីលើមកជំនុំគ្នាប្រាប់ថាណែកូនយើងអាមួយចៅយើងអាមួយហ្នឹងខូចពូជអម្បូរយើងអស់ហើយមកពូជយើងតាំងពីដូនតាមកសិតតែកើតជាមនុស្សទេវតាឥឡូវវាមកមួយទាញមកពូជយើងឲ្យទៅនរកទាំងអស់បើយើងមិនចោះទៅជួយទេ